សហគមន៍ខ្មែរកម្ពុជាក្រោមបន្តធ្វើបាតកម្មនិងធ្វើពហិការមិនប្រើប្រាស់ផលិតផលយួនកាលពីព្រឹកមិញនេះសហគមន៍ខ្មែរកម្ពុជាក្រោមនិងសម្ព័ន្ធយុវជននៅប្រជាធិបតេយ្យបានបន្តដឹកនាំប្រជាពលរដ្ឋនិងព្រះសង្ឃធ្វើបាតកម្មប្រឆាំងមន្ត្រីស្ថានទូតយួនដែលបំផ្លាញប្រវត្តិសាស្ត្រខ្មែរកម្ពុជាក្រោមនៅអំពាវនាវឲ្យឈប់ប្រើប្រាស់ផលិតផលយួនបាតកម្មកាលពីព្រឹកមិញនេះក្រុមបាតកោបានជួបជុំគ្នានៅទីលានប្
ដោយការស្រែកអំពាវនាវឲ្យប្រជាពលរដ្ឋរួមគ្នាក្រោកឡើងដើម្បីប្រឆាំងយួនឈ្លានពាននិងឈប់ប្រើប្រាស់ផលិតផលយួន ដល់មន្ត្រីរដ្ឋសភាប្រធានសហគមន៍ខ្មែរកម្ពុជាក្រោមលោកថាសិថាបានបង្ហាញអំពីគោលបំណងនៃការដាក់ញត្តិនេះដែលស្នើសុំឲ្យរដ្ឋសភាកោះហៅរដ្ឋមន្ត្រីក្រសួងការបរទេសលោកហ៊ុនណាំហុងឆ្លើយបំភ្លឺតាក់ទងទៅនឹងសកម្មភាពការងាររបស់ខ្លួនថាតើក្រសួងនេះបានធ្វើអ្វីខ្លះបន្ទាប់ពីអតីតអ្នកនាំពាក្យស្ថានទូតយួនលោកត្រឹងវ៉ាន់ថងបាននិយាយថាទឹកដីកម្ពុជាក្រោមជាទឹកដីរបស់ដូនតាយួន មានប្រវត្តិសាស្ត្រពិតនឹងឲ្យបានធ្វើឲ្យវិទ្យុចានប្រាំយើងខ្ញុំក្នុងនាមជាពលរដ្ឋប្រើប្រាស់អំណាចរបស់ខ្លួនតាមរយៈរដ្ឋសភាចឹងហើយបាននំអបពីដែលយួនបានថ្លែងប្រភ័យប្រវត្តិសាស្ត្រដែលថា ទឹកដីកម្ពុជាក្រោមជាទឹកដីរបស់យូនតាំងពីយូរលុងមកហើយនោះតាមប្រវត្តិសាស្ត្រគឺទឹកដីកម្ពុជាក្រោមមិនមែនជារបស់យូនទេគឺជារបស់ខ្មែរតាំងពីបុរាណកាលរៀងមកដូច្នេះហើយពេលដែលថ្លែងបំភ្លៃប្រវត្តិសាស្ត្របែបនេះធ្វើឲ្យមានការអ្នកសិក្សាស្រាវជ្រាវចំនួនក្រោយមានការយល់ច្រឡំដើម្បីជៀសវាងការផុតច្រឡំទាំងអស់នោះ យើងខ្ញុំបានធ្វើការតវ៉ាប្រឆាំងទៅនឹងអ្វីដែលជាការថ្លែងរបស់អ្នកនាំពាក្យនៃស្ថានទូតរបស់យួនហើយក៏បានដាក់ញត្តិទៅគ្រប់ទីកន្លែងទាំងស្ថានទូតយួនហើយទៅតំណាងប្រទេសមួយចំនួនទៀតប៉ុន្តែមិនមានបានចម្លើយអ្វីសោះដូច្នេះថ្ងៃនេះយើងខ្ញុំបាននាំយកញត្តិមកជូនរដ្ឋសភាមានសម្តេចពញាចក្រីហេងសំរិន និងសមាជិកសមាជិកានៃរដ្ឋសភាសូមមេត្តាកោះហាវកោះអញ្ជើញឯកឧត្តមរដ្ឋមន្ត្រីក្រសួងការបរទេសដើម្បីឲ្យលោកមកបំភ្លឺមើលថាពេលដែលយួនបំភ្លៃការពិតនៃប្រវត្តិសាស្ត្របែបនេះតើក្រសួងការបរទេសបានចាត់ការមានចំណាត់ការបែបណាហើយដើម្បីឲ្យមានការកំណត់ការទូតឬក៏ធ្វើការសុំទោសប្រជាពលរដ្ឋខ្មែរ ឬក៏ទទួលស្គាល់ការពិតនៃប្រវត្តិសាស្ត្រខ្មែរជាលិលាក់អសអីយ៉ាងណានោះយើងចង់ដឹងច្បាស់ណាស់ពីព្រោះកន្លងមកខ្ញុំក៏បានជួបអាដាមឧបនាយករដ្ឋមន្ត្រីការបរទេសខ្មែរយើងដែរអាដាមហុនណាំហុងហើយក៏បានលោកបានជម្រាបថានឹងធ្វើកិច្ចការនេះជាមួយ
khang rat tháp ba yun nai pon tai rohot mong pi ni jeung ban khoei no sa ra pandemien tha yun ko ban sanya ta thveu kamat ka tut pon tai mon ton ban khoei sot doch ne hai jeung khnyom no mon om mon hai ko som nom yok nyat ni chun dol samdaich chun dol ai adam tomnang riet tong os dambei chuy chat chai te tam ne vit vithi dambei jeung ai adam rat mantrei ka bo ti mok bom phleu chun pachea borot ឬអំពីការងាររបស់ខ្លួនដែលបានធ្វើកិច្ចការជាមួយរដ្ឋាភិបាលយួននោះដល់ណាហើយដូច្នេះហើយសូមអាដាមមេត្តាជួយទទួលញាតរបស់យើងខ្ញុំកម្មកររោងចក្ររាប់រយនាក់ប្រមូលគ្នាធ្វើបាតកម្មនៅមុខក្រសួងការងារលោកអ្នកនាងជាទីមេត្រីកាលពីព្រឹកមិញនេះដែរកម្មកករកម្មការនីរោងចក្រ YW និងរោងចក្រ CWKH ប្រមាណ71,000នាក់បានប្រមូលផ្ដុំគ្នាធ្វើបាតកម្មនៅមុខក្រសួងការងារដើម្បីទាមទារឲ្យក្រសួងនេះជួយអន្តរាគមបញ្ហាថៃកែរោងចក្រមិនគោរពលក្ខខណ្ឌការងារនិងបញ្ឈប់កម្មករដោយអត្តនោម័តប៉ុន្តែការធ្វើបាតកម្មនេះមិនទទួលបានលទ្ធផលអ្វីទាំងអស់បើទោះបីជាក្រសួងការងារបានអនុញ្ញាតឲ្យតំណាងកម្មករចូលជួបពិភាក្សាក៏ដោយហើយដូច្នេះហើយកម្មករបញ្ញាថានឹងប្រមូលគ្នាធ្វើបាតកម្មនៅមុខក្រសួងការងារជាថ្មីនៅព្រឹកថ្ងៃស្អែកទៀតអីយ៉ាងណាអីណាសំយ៉ាងចោលទៅណាគាត់ទៅមកទៅមកចង់ហៅលឿនហើយស្រាប់ហើយគូការងារសំយ៉ាងដោះស្រាយដោះស្រាយណាដល់យកដាវិញទៅសឹកលឿនណាណាសុខណាស់ដល់លឿនដោះស្រាយទៅមកស្គាល់ស្គាល់ណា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 ទៅទៅណាទៅទៅណាចូលទៅក្នុងការងារទៅទៅទៅហើយតែផងទៅក៏ចាំដល់រងការផងផងគាត់នឹងទៅជួយបើសិនជាស៊ីរបស់ជួយហុចទៅឯងនៅបាយរបស់ជួយអឺហើយនៅដល់ហើយណាហើយអាដាមណារងគាត់មានវិធានការជួយនៅដល់តាផងនោះណាហើយបើសិនជាតឡាការនោះណាចឹងទៅតាណាសូមជម្រាបដល់បងប្អូនកម្មករណាកម្មការនៃក្រុមហ៊ុនវាយ W ណាវាយ W យើងទាំងអស់គ្នាយើងធ្វើកតកម្មចាំពីចាប់ផ្ដើមធ្វើរហូតមកដល់ថ្ងៃនេះគឺមានរយៈពេល6ថ្ងៃហើយណាហើយលទ្ធផលថ្ងៃនេះក៏អត់ទាន់បានលទ្ធផលសាស្ត្រជាថាយ៉ាងម៉េចដែរណាបងប្អូនក៏ប៉ុន្តែខាងក្រសួងការងារស្អែកម៉ោង9ព្រឹកណាគេនឹងអញ្ជើញភិក្ខុក្រុមហ៊ុនជាមួយនឹងតំណាងសាជីពណាទាំង4ក៏ដូចជាតំណាងកម្មករយោជិតណាចំនួន20រូបចូលរួមដោះស្រាយស្អែកម៉ោង9នៅក្រសួងការងារយើងតស៊ូបន្តទៀតណាយើងសួរទាំងអស់គ្នាបាទណាហើយដើម្បីភាពជោគជ័យទាំងអស់គ្នាណាជ័យយោកម្លាំងស្មារតីរួមរំរបស់បងប្អូនសាធុការកម្លាំងសាមគ្គីត្រូវតែជោគជ័យជំរឿនជនអន្តរប្រវេសវៀតណាមនៅកម្ពុជាស្ថិតក្នុងការមន្ទិលសង្ស័យតាមការចុះផ្សាយរបស់គេហទំព័រ VOD បានដឹងថាក្រុមអ្នកតាមដានសង្គមរីគុណយន្តការជំរឿនជនអន្តរប្រវេសវៀតណាមរបស់រដ្ឋាភិបាលកម្ពុជាដែលមិនមានវត្តមានសង្គមស៊ីវិលនិងគណៈបកប្រឆាំងថាមិនបានបង្ហាញពីដំណាលភាពគណៈមហាជនមានមន្ទិលសង្ស័យថារដ្ឋាភិបាលខ្មែរស្ថិតនៅក្រមសម្ពាធរបស់រដ្ឋាភិបាលវៀតណាមការរីគុណនេះលើកឡើងបន្ទាប់ពីក្រសួងមហាផ្ទៃកាលពីថ្ងៃទី2និងថ្ងៃទី3ខែតុលាបានបង្ហាញពីការធ្វើជំរឿនជនបរទេសនៅខេត្តកំពង់ឆ្នាំងថាតាមរបាយការណ៍បឋមមានជនជាតិវៀតណាមនៅខេត្តនេះជិត 2,000 គ្រួសារគណៈខេត្តនេះជាខេត្តមួយដែលមានជនអន្តរប្រវេសវៀតណាមច្រើនជាងគេហើយភាគច្រើនពួកគេរស់នៅតាមដងទន្លេគេហទំព័ររដូវនេះបានបន្ថែមឲ្យដឹងតាមរយៈអ្នកសិក្សាពីការអភិវឌ្ឍសង្គមលោកបណ្ឌិតកែមលីមានប្រសាសន៍ថាការដែលរដ្ឋាភិបាលធ្វើជំរឿនលើជនអន្តរប្រវេសនៅក្នុងប្រទេសកម្ពុជានៅពេលនេះជាការល្អសម្រាប់បន្ថែមទៅលើទិន្នន័យភូមិឃុំនិងនគរបាលចាស់ប៉ុន្តែលោកថាក្នុងការធ្វើជំរឿនបែបប្រជាសាស្ត្រនេះបើគ្មានការចូលរួមពេញលេញពីសង្គមស៊ីវិលនិងគណៈបកប្រឆាំងទេនោះវាមិនមានដំណាលភាពដែរផ្ទុយទៅវិញតាមរយៈជំរឿននេះវានឹងផ្ដល់ឲ្យគណៈបកកាន់អំណាចជ្រើសឱកាសលាក់កំបាំងទិន្នន័យពិតប្រាកដហើយប្រាស្រ័យដើម្បីផលប្រយោជន៍នយោបាយថែមទៀតលោកមានប្រសាសន៍ថាតែការធ្វើជំរឿនមិនមានការចូលរួមពេញលេញមិនមានដំណាលភាពហើយរបៀបជានយោបាយគឺយើងមិនអាចប្រាស្រ័យបានទេទៅទៅវិញអ្នកនយោបាយគណៈបកកាន់អំណាចនឹងប្រាស្រ័យទៅនៅនេះដើម្បីការពៀននៅអ្វីដែលខ្លួនលាក់កំបាំងហើយជាប្រយោជន៍នយោបាយថែមទៀតអញ្ចឹងបើលក្ខណៈវិជាសាស្ត្រឬលក្ខណៈប្រជាសាស្ត្ររបៀបនេះគឺមិនអាចយកជាការបានទេលោកកែមលីបន្ថែមទៀតថាការធ្វើជំរឿនដោយគ្មានលក្ខណៈវិជាសាស្ត្រឬប្រជាសាស្ត្រមិនអាចយកជាការបានទេហើយវានឹងមានគ្រោះថ្នាក់បន្ថែមទៀតដល់ប្រទេសកម្ពុជានៅថ្ងៃអនាគត
Lâu thà bà sân chỉ miền ca lẹ cầm băng chân ân tòa bà vẻ căn tay tráng khăn ông cả lạ tài sản nà muối. Vì nâng thua ở chân bò rực tên nâng chân chìa khám ái mì rộ bài xe mạc nế. Bên nước bà tế Campuchia nâng thật lẹ khăn ông mà hòn tà rái xa chỉ thầm mấy. Đàn lốc hai tháng. Anh đang đi công bài thầm mấy. Nè nông bị cân nạp bạ xong cửa chết lụng nhanh bà nhờ rất miền bà xa thá. Chỉ cà bất. Vì chỉ tù nơi tì rộ bọc rực xuống mà hạp tấy. Bằng tay rồi cả cực rộng tạm được dạy áp hiệp bà lạc kỳ lõ, đồng là phiếp nâng kênh nạn này dịp hiệp nấu, trời ở miền cả châu rung bị phiếp kỳ bẹp quan đầm bây bóng hành bị đồng là phiếp. Lâu thà, bà nhà hà ní rồi sắp hiếp, cực rộng bóng cả kênh nạn cảm ơn cả châm rõ đầm bây trôi bình nất bằng thèm tiệt. Lâu thà nữ bệ đà miền bà nhà hà thông thông bẹp quan đầm bà nhà hà chết, kê tên tài rộ ai kịp hiệp chết, ưu tì hò rừng bồng đán, rừng ẩn tạo bảo vệ. Cô sắp hiệp bằng các cân nạc cảm ơn bí xét trong cuộc kích ca trong đó khi nông cách cho tới bình nơi tạm đá nâng sáng kết đám bách ở đấng kích ca nâng trẻ lẹ. Tạm cho bác sĩ đây bí ca cho sân chết ở bộ phần tế Campuchia khi nông mít tạp đám bách trái anh thác. Chân bộ phần tế đã ai xong sân chết tổng bình nơi giám sân chết khám ai nơi Campuchia bán lưu trái tại miền lẹ khăn trong nôn bà mùi trong nốt rô miến tì muối, miến lịch khật bằng trẻ thác miền cùng nất mì giết nâng sơ lợi thô lõ đã chích đòi mê khống cha sáng cách ở bộ khuôn tì bí. Miên lịch khách cao tốt bằng trẻ thác, bông đáy miên tốt bằng một tòa nà muối. Tì bấy, miên lịch khách bằng trẻ thác, chân tăng nút miên tì lùm nơi khăn ông bà đi trên ở trạng Campuchia, hãy xin lại nơi chọc bà dẹp bếp bằng bì chân nắm. Tì bốn miên tì lùm nơi khăn ông bà đi trên ở trạng Campuchia khăn ông bè đạp biết. Tì bấm, chân đi dây phía xa khám á, trẻ à xó khám á, nâng đăng bì bà bò tà xa khlát, hai bọn hát phó tàng thác, khlua đưa nơi bàn sóc nâng prom tù tùm niêm tùm lọp nâng bà bay. Tìm ra mối, miền bà nhá nâng cài xong bà tiết đài mà nôm ở miền cửa thân nạc nâng bần tốc đó chiệt. Khmer, lái nâng mông tài nhá, chụp ra chống tụp tổ ở thịp bốt Việt Nam. Bóng bà ôn chôn rùm chìa chì tì mê trấy. Bà dôn tạm kê hạt tầm bò VOA bàn chọp sai tháng, sẽ các mà chôn sật mà nụ Khmer America, lái America nâng mông tài nhá, bán một chụp chôn khỉa chì lực động bốn khăn nông bàn rọt thịnh ni Washington kà bị thang ai sát nâng thang ai tất. Đặc biệt bị phía xa vì cả rùng lộp sức mạnh nốt bởi bật đòi bởi tên Việt Nam một lời giả hạ cung được bỏ phụ kể. Phụ kể xa xong ở giả hạ cung ổn trạng chết đã xong biết một lời bởi tên Việt Nam đặc biệt bình chốt nở về đại phụ kể 2 tháng chết sự cảm ở phía bộ kết trong cả thức vương ảnh này cũng bài thấm mấy một lời bởi tên lai nâng Campuchia. Nhi kỳ chết sẵn sẽ lời tìm mối đại giả hạ cung khmer America bắn thơ rùm khí chung mùi giả hạ cung lai nâng mông tài nhá đại xa phụ kể dưới tháng. Miền cao rùm lộp sật mà nụ dàn thương thương ngó, bật bật lạc đòi rõ thạp hiệp bà công mình đi Việt Nam một lời chôn triệt đám phiện tích, nâng đám bấy bóng hán phía cả thương vụ ảnh này công bạp thương mấy một lời bật tế Campuchia nâng lại. Kế hát tùm bò đợi đài này, bà mình chạy tạm được dạ lộp xong thảo ví, nẹ riêng chóng sẵn sẽ sật bà mình chạy bạp tháng. Cùng rút này cả lệp giốt đồng bọn Crimea bị bật tế ở Ukraine cho tới khăn ông bật tế Rússia cả bị bế thương mấy thương mấy ní. Dương tiền ọc này, miền cao bởi bà rõm đã dự ưu tí hót nơi bởi tế Ukraine cứ ưu tí hót đồng bằng Crimea tại mặt đồng. Chạy xa đánh, đã xa khơi bởi tế Việt Nam đã miền bồ rọt trang trên bởi tế Campuchia, bởi tế Lái, hay nâng chân triệt đám đã miền khmai Campuchia cao mô nâng mông tài nhà tiền ọc, miền cao rôn cổ, đã xa tới bởi tế Việt Nam đã công phụng tại hô chốt một sọc dương tiền ọc này. Đối chứ nét, dương trong ban cả tiềm tiền sức sở rời phiếp, trong băng hai ông bị phòi bị bác này lịch thị công minh Việt Nam đã hô chốt một khổng sở dân tự ọc ní hai giới mình bác tổ tùa xe rời phép ạ thấp bà tay dịp hiệp nâng ai kỳ dịp hiệp bà tế giới này mùi này mùi. Sau lý sách đại mê rời dạ bê bì thường ngày ní bán tệ tiếng bà tập hồ chiến học sập nét mô bì rọt nghe ní khổng xã hạ rọt ám rích nâng bà tế bà ràng. Lúc mì hai sáng tì bà xa này cổng điệp chóng sau lý sách bàn bình dụng bàn thái bì ca điệp chóng đòi miên ca chô ruông bì xã hạ công lá nâng mông tại nhà tháng. Dương chọn chập đại khí nằm bây thư vô ca rùm khí nế, nằm bây chùm rịp ấy ấm tựa chết. Dương khởi thái bà tế dương nâng chân chết dương tổ tùa ca rùm lốp, tổ tùa cửa thân ác, hai chân chết Việt Nam trên nệ rùm lốp, tối ông bì chân cung mình đi Việt Nam, tại nì dây thái. Kế trên nệ rôn cửa, dương trên nệ rùm lốp lơ kế, bán trên miền bịa thái, rơ án bùi xạ. Lục mướn xôn bà thiên môn thị trò trông ở đây thua khám át đã thư vô đồng nào tăng bì bà tế thái một chỗ rùm bình trẻ thái. Việt Nam nơi bằng tòa miền ở thị bốn khăn ông chắc là dụ bài Campuchia đỏ đại. Lục bàn lực bằng hai, cả đời này chạp ra sang tấm xa khón, bị Campuchia bình chung tờ Việt Nam. Cả đời này lục xóm đen xí, đọc đồng rời bằng cốt bồng đánh chung mùi nâng Việt Nam, nâng bắt tất cả rộng bọn nị sật nâng bà sang khám ái. Rồi chắc nâng ạ thạc thị bái, rộng bọn nẹ nông bị sản tư Việt Nam lờ bánh hát tật đầy Campuchia kháu, thạc chí ưu tì hò chạy sáng, để mình càng lục đáy cho rộng bọn bà tế Việt Nam. Lâu ổ đóng xài xà nà bà thiên cổng bà xa xâm nụ lái, là thiên Human Rights Council,
បាននឹងឡើងពីបញ្ហារំលោភសិទ្ធិមនុស្សនៅក្នុងប្រទេសរបស់លោកនិងសារភាពថាការតស៊ូមតិកន្លងមកដែលភាគីឡាយតែឯងឯងមិនសូវមានប្រសិទ្ធភាពទេសកម្មជនយល់ថាសហគមន៍អន្តរជាតិជាពិសេសសហរដ្ឋអាមេរិកជួយពង្រឹងប្រទេសវៀតណាមក្នុងគោលបំណងដើម្បីទប់នឹងការវាយទីរបស់ចិនគឺជាការយល់ខុសព្រោះវៀតណាមជំពាក់គុណចិនច្រើនណាស់លោកកុកសប្រធានមូលនិធិជនជាតិម៉ុងតាញ៉ាឌីកាហ្វាន់ដេសិនបានបញ្ជាក់ថា ប្រសិនបើសហគមន៍អន្តរជាតិចង់ជួយតំបន់នេះពួកគេមិនអាចជួយពង្រឹងតែវៀតណាមទេតែត្រូវតែជួយពង្រឹងកម្ពុជាឡាវនិងថៃនិងប្រទេសដទៃទៀតប៉ុន្តែសប្តាហ៍ថ្ងៃនេះពួកគេជួយតែវៀតណាមមិនជួយជនជាតិដទៃទេអញ្ចឹងហើយបានជាវៀតណាមឥឡូវខ្លាំងហើយចង់លេបយកឡាវនិងកម្ពុជាសហគមន៍អន្តរជាតិត្រូវតែគិតពីបញ្ហានេះអ្នកចូលរួមបានបន្តកម្មវិធីដោយធ្វើបាតកម្មនៅថ្ងៃច័ន្ទ នៅខាងមុខសេតវិមាននៅស្ថានទូតវៀតណាមប្រចាំនៅរដ្ឋធានីវ៉ាស៊ីនតោនពលរដ្ឋប្រមាណ400នាក់នៅព្រះវិហារធ្វើបាតកម្មរុះរើស្នាក់ការក្រុមហ៊ុនដីសម្បត្តិបាយុងតាមគេហទំព័រអាស៊ីសេរីបានចុះផ្សាយថាក្រុមប្រជាពលរដ្ឋប្រមាណ400នាក់មកពីច្រើនឃុំក្នុងស្រុកគូលែនខេត្តព្រះវិហារបានប្រមូលផ្តុំគ្នាធ្វើបាតកម្មហើយរុះរើបំផ្លាញទីស្នាក់ការរបស់ក្រុមហ៊ុនដីសម្បត្តិសេដ្ឋកិច្ច VP ម៉ាឡេស៊ីអស់ចំនួន2ខ្នងនៅតំបន់អូក្លាប៉កកាលពីរសៀលថ្ងៃអាទិត្យទី 5 ខែតុលាគេហទំព័រដដែលនេះបានបន្ថែមឲ្យដឹងទៀតថាក្រុមអ្នកភូមិមកពីឃុំស្រយ៉ង់ឃុំគូលែនខាងត្បូងឃុំភ្នំពេញនិងឃុំភ្នំត្បែង 2 បានស្រែកទាមទារឲ្យអាជ្ញាធរស្រុកគូលែននិងខេត្តព្រះវិហារត្រូវតែចេញមុខដោះស្រាយចំពោះការបាត់បង់ដីស្រែចម្ការដែលក្រុមហ៊ុនបានឈូសឆាយរំលោភយកក្នុងពេលបាតកម្មក្រុមអ្នកភូមិបានទាមទារចំនួន 3 ចំណុច ទី 1 គឺឲ្យក្រុមហ៊ុនរុះរើទីស្នាក់ការរបស់ខ្លួនចេញពីដីប្រជាពលរដ្ឋទី 2 គឺក្រុមហ៊ុនត្រូវតែដកបង្គោលដែលបោះកំណត់ព្រំដីសម្បត្តិចេញពីភូមិប្រជាពលរដ្ឋចំនួន 5 និងទី 3 ទាមទារឲ្យបរិមអ្នកឈ្មោះសុកអរុនដែលប្រើកំភ្លើងបាញ់គម្រាមអ្នកភូមិដើម្បីការពារក្រុមហ៊ុនកន្លងមកត្រូវតែសុំទោសប្រជាពលរដ្ឋសមាជិកកោជបរិគុណថ្នាក់ដឹកនាំស្ថាប័នរបស់ខ្លួនថារំលោភច្បាប់បោះឆ្នោត តាមការចុះផ្សាយរបស់គេហទំព័រ VOD បានឲ្យដឹងថាសមាជិកកោជបមួយរូបរីគុណថ្នាក់ដឹកនាំស្ថាប័នរបស់ខ្លួនថាបានប្រព្រឹត្តរំលោភច្បាប់បោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រក្នុងការសម្រេចតែងតាំងមន្ត្រីជាន់ខ្ពស់ពីររូបដោយមិនបានផ្សព្វផ្សាយពីការជ្រើសរើសគេហទំព័រដដែលនេះបានលើកឡើងឲ្យដឹងតាមរយៈលិខិតមួយច្បាប់របស់លោកម៉ៅសុភិរិទ្ធសមាជិកកោជបចុះថ្ងៃទី 6 ខែតុលាផ្ញើជូនលោកអឹមសួស្តីប្រធានស្ថាប័ននេះលើក
Khmer nâng xông ca xâm rạch bị ổng bởi chung rồi bỏ cô cho bỏ tệ. Lý khách đó đáy xin ai bởi thiên cô cho bỏ đại đồng biệt bị rẻ thầm mấy bởi chung xâm rạch lời ca tên tăng mình trẻ trí thầm mấy bởi ca xâm rạch ca bị lực môn rùm lộp lời chụp bạp đầy bị ca bỏ chân áo chứa tác đồng nà rìa. Chung vinh cả đời này ní ạ kè lý khách tí ca cô cho bỏ lộp tếp đi thà bỏ xài thà mình mến chỉ ca tên tăng tế khi con tay bằng thèm tùy tì ai tù khó trái lời mình trẻ rồi bỏ khuôn tay bởi nó rồi chứ nét mình chạm bạch sắp xài chơi rớt nâng bởi chung xâm rạch tế. Tại lúc mà sụp hiệu rớt, chẳng chẳng cả lực lại rồi bỏ lúc tếp đi thả. Lúc bằng chạy thả rồi cả tên tăng chơi rớt lập đồ tùy tì tàng ớ trái tại miền cạp sắp xài nâng bởi chung xâm rạch. Nì dụ bà thật bạch ông cả không phải lúc có bà nhà lực lại thả. Cả mình thêm tùy tì thông bài đồ mình trời rồi bỏ khuôn ní cô chụp bó của tại thua láng tam nì tê vị thi mùi chụp bạch lùa. Lúc bằng tò thả bảo mình miếng nì tê vị thi chụp bạch lùa tế cô chụp lòng cách cả bà chụp xâm rạch vì đầm lại ở trâm trái bị ông bà chụp. Các vị thay thị đọc bí khai cả nhé cô chụp bó bà xâm rạch đầm lạng tùy tì mình trời rồi bỏ khuôn bí rút khăn ngu tì mùi tăng tăng lột xong xa bút chiếc mình trời chọn khắp bút nền dì dụ cả thang xe bà cầm chụp bắp nâng vì việt cắm tôi tốt bằng tục càng nghĩa xa chiều chụp bắp nâng đọc sách biểu bằng đấng. Đại miễn thần nạc xâm rạch nền dì dụ cả thang bằng thêm đơn tùy tì bà chọc bón chỉ nền dụ khôn tạc rai cô chụp bó nên tì bí lột thông bằng đố trở bán tăng tăng chiều mình trời chọn khắp bút nền dì dụ cả thang bằng tạc bạch cá đại miễn thần nạc xâm rạch nền dì dụ cả thang bằng thêm đơn tùy tì bà chọc bón chỉ chung nuôi cáp tốt rạch nền cô chụp bó. You're listening to Radio Free Asia. The following program is in Khmer. Nǐ chi càm bì tiệp xáy bách chiu a zì sè rèi.
នេះជាកម្មវិធីផ្សាយរបស់វិទ្យុអេស៊ីសរ៉ៃជាភាសាខ្មែរវិទ្យុអេស៊ីសរ៉ៃសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកចាសសួស្តីលោកអ្នកនាងកញ្ញាជាទីមេត្រីនាងខ្ញុំម៉ៅសុធានីសូមជម្រាបសួរពីរដ្ឋធានី Washingtonយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ប្រកថ្ងៃអង្គារថ្ងៃកោ14កើតខែសុចឆ្នាំមមីឆស័កពុទ្ធសករាជ2558ហើយតត្រូវនឹងថ្ងៃទី7ខែតុលាគ្រិស្តសករាជ2019ចាត់ជាកិច្ចចាប់ផ្ដើមនេះនាងខ្ញុំសូមអញ្ជើញលោកនាងកញ្ញាស្ដាប់ព័ត៌មានប្រចាំថ្ងៃបរដ្ឋខ្មែរអមេរិកនឹងឡាយតវ៉ាសមរដ្ឋាភិបាលអាមេរិកបញ្ឈប់ការឈ្លានពានរបស់វៀតណាមមកលើប្រទេសខ្លួនខ្មែរកម្ពុជាក្រោមតវ៉ាឲ្យវៀតណាមសុំទោសពីរឿងទឹកដីកម្ពុជាក្រោមឈានដល់ថ្ងៃទី3អ្នកភូមិនៅបាត់ដំបងអះអាងថាក្រុមហ៊ុនសាំងសុងវិរិយអគ្គិសនីនៅសេកសក់គាស់យករ៉ែមាសសេវាផ្ដល់ការព្យាបាលនិងវគ្គកាត់ផ្នែកជួយប្រជាពលរដ្ឋឥតគិតថ្លៃនៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតនៅក្រុងភ្នំពេញនិងនៅខេត្តកោះចេះចារួមនឹងព័ត៌មានសំខាន់ៗមួយចំនួនទៀតជាបន្តទៅទៀតនេះនាងខ្ញុំម៉ៃសុធានីសូមជូនព័ត៌មានពើស្ដាជាបរដ្ឋខ្មែរអមេរិកនិងឡាវអមេរិកបានប្រមូលផ្តុំគ្នាតវ៉ានៅមុខសេតវិមានក្នុងរដ្ឋធានី Washington កាលពីថ្ងៃច័ន្ទម្សិលមិញដើម្បីទទូចសុំរដ្ឋាភិបាលអាមេរិកជួយអន្តរាគមន៍បញ្ឈប់ការធ្វើអាណានិគមរបស់រដ្ឋាភិបាលវៀតណាមបច្ចុប្បន្នមកលើប្រទេសកម្ពុជានិងឡាវការតវ៉ានេះគឺនៅបន្ទាប់ពីមានសន្និបាតពីរថ្ងៃរបស់បរដ្ឋខ្មែរនិងឡាវជជែកពិភាក្សាគ្នាពីការបារម្ភបាត់បង់ទឹកដីរបស់ខ្លួនដូចជានៅប្រទេសអ៊ុយក្រែនចាក់លោកយុនធមានមានសេចក្តីរាយការណ៍ផ្ទាល់ពីទីកន្លែងធ្វើបាតកម្មដូចតទៅលោកនាងជាទីមេត្រីប្រជាពលរដ្ឋខ្មែរអមេរិកនិងជនជាតិឡាវដែលរស់នៅសហរដ្ឋអាមេរិកនេះប្រមាណជាង100នាក់នៅថ្ងៃច័ន្ទនេះបានប្រមូលផ្ដុំគ្នាមកតវ៉ានៅមុខសេតវិមានលោកបារ៉ាអូបាម៉ាប្រធាននាយកប្រតិភូសហរដ្ឋអាមេរិកកំពុងតាមកិច្ចប្រជុំនៅក្នុងសេតវិមានមូលហេតុនៃការតវ៉ានេះបងប្អូនខ្មែរអាមេរិកនិងឡាវគឺស្នើសុំឲ្យសហរដ្ឋអាមេរិកធ្វើយ៉ាងណាគិតស្រាប់ទៅរដ្ឋាភិបាលវៀតណាមដើម្បីបញ្ចប់ជាបន្ទាន់ការដាក់អាណានិគមទៅលើប្រទេសឡាវហើយនិងកម្ពុជាដោយបារម្ភធំបំផុតរបស់ខ្មែរអាមេរិកហើយនិងជនជាតិឡាវគឺគេព្រួយបារម្ភអំពីការកាត់យកទឹកដីដោយប្រទេសរុស្ស៊ីដែលបានកាត់យកទឹកដីគ្រីមៀរបស់ប្រទេសយូក្រែនហើយខាងពលរដ្ឋខ្មែរនៅទីនេះក៏នឹងស្នើសុំឲ្យសហរដ្ឋអាមេរិកបញ្ឈប់ជាបន្ទាន់ទៅនឹងការលូកដៃចូលពីការផ្ទៃក្នុងរបស់កម្ពុជាពីសំណាក់រដ្ឋាភិបាលវៀតណាមបាទនៅក្បែរខ្ញុំនេះមានអ្នកទឹកនំធ្វើការតវ៉ាទាមទារកុំឲ្យមានការដាក់អាណានិគមរបស់វៀតណាមមកលើប្រទេសកម្ពុជានេះគឺលោកព្រំសាំតារាលោកនឹងជម្រាបបន្ថែមពីមូលហេតុនៃការតវ៉ានៅមុខសេតវិមាននៅថ្ងៃច័ន្ទនេះបាទបាទគោលដំណងដែលយើងធ្វើនេះដោយសារថាមានឧទាហរណ៍ច្បាស់លាស់ដែលរុស្ស៊ីសប្តាហ៍ថ្ងៃគេយកព្រមៀចេញទៅប្រទេសអ៊ុយក្រែនណាមកហើយអាមេរិកទាំងអស់គេយល់ពីបញ្ហាដែលតើទីបញ្ជូនអនិច្ចជនរបស់គេឲ្យទៅនៅប្រទេសយូក្រែនហ្នឹងដូច្នេះយើងចង់ចង់បង្ហាញពីរបៀបដែលប្រទេសវៀតណាមហ្នឹងគេថាគេធ្វើរបៀបហ្នឹងមកលើប្រទេសកម្ពុជាយើងហើយនិងប្រទេសលាវអាហ្នឹងហើយបានជាខ្មែរនិងលាវហ្នឹងនាំគ្នារួមរួមគ្នាដើម្បីធ្វើបាតកម្មនេះតលុននឹងជាទីមេត្រីនៅផ្នែកខ្ញុំនេះលោកមឿនសុនជាអ្នករៀបចំការតវ៉ានេះម្នាក់ដែរនឹងបកស្រាយពីតើលោកមានក្តីសង្ឃឹមយ៉ាងណាដែរចំពោះលទ្ធផលនៃការតវ៉ានៅថ្ងៃនេះបាទបើសិនជាពីព្រោះខ្ញុំថ្ងៃនេះគឺយើងនៅជួបជុំគ្នានៅ Wok White House ហើយយើងបានពីល្ងាចមិញយើងក្រោយពីកងអង្គប្រជុំ2ថ្ងៃមកយើងបានរួមគ្នាធ្វើសេចក្តីតវ៉ារបស់ដាក់ផ្ញើពាក្យតវ៉ារបស់ផាន់យើងនឹងឲ្យទៅប្រធានាធិបតីអាមេរិកហើយមួយទៀតគឺយកទៅឲ្យរដ្ឋាភិបាលយួនតាមរយៈស្ថានទូតយួននៅវៀតណាមនៅសហរដ្ឋអាមេរិកនេះហើយយើងសង្ឃឹមថាយើងនឹងមានប្រសិទ្ធភាពនៅថ្ងៃនេះពីព្រោះមានបងប្អូនខាងឡាវនឹងដែលជាតំណាងប្រជាពលរដ្ឋឡាវសហគមន៍ឡាវនៅក្នុងសហរដ្ឋអាមេរិកនេះក៏ចូលរួមមកច្រើនដែរយើងធ្វើរួមគ្នា
ចឹងការរួមទាំងអស់នេះវាបង្ហាញនៅសាច់ដុំនៃកម្លាំងរបស់ផងយើងដែលអ្នកឈឺចាប់នឹងអាណានិគមថ្មីរបស់យួននៅលើប្រទេសលាវហើយនៅប្រទេសកម្ពុជាហ្នឹង បាទទោះបីជានៅថ្ងៃនេះហ្នឹងមានផ្ទៃតនហៈជាប្រជាបន្តិចក៏ដោយក៏ប្រជាពលរដ្ឋខ្មែរអាមេរិកនឹងឡាវហ្នឹងបន្តឈររយៈពេលជាង 1 ម៉ោងហើយដោយមានទង់ជាតិឡាវទង់ជាតិវៀតណាម ហើយនឹងបដាដូចជា US government please stop communist Vietnam from colonizing Laos and Cambodia មានន័យថាសហរដ្ឋអាមេរិកនៅតែបញ្ឈប់រដ្ឋាភិបាលកុម្មុយនីស្តវៀតណាមកុំឲ្យដាក់អាណានិគមនៅលើប្រទេសឡាវហើយនិងកម្ពុជាហើយបានសាសុំឲ្យសហរដ្ឋអាមេរិកជំរុញឲ្យមានការរង្វាន់ឡើងវិញនៅសន្ធិសញ្ញាទីក្រុងប៉ារីសឆ្នាំ1961 បាទហើយប្រជាពលរដ្ឋអាមេរិកទាំងអស់នៅពេលដែលបញ្ឈប់ការតវ៉ានៅទីនេះនឹងនាំគ្នាធ្វើការតវ៉ាជាថ្មីម្ដងទៀតនៅមុខស្ថានទូតវៀតណាមនៅរដ្ឋធានីវ៉ាស៊ីនតោននេះនៅថ្ងៃច័ន្ទនេះដែរបាទខ្ញុំជន់សមៀនវិទ្យុអេស៊ីសេរីការផ្ទាល់ពីមុខស្ថានទូតវៀតណាមនៅរដ្ឋធានីវ៉ាស៊ីនតោន លោកនាយកទីមេត្រីចំណែកក្រុមអ្នកធ្វើបាតកម្មខ្មែរកម្ពុជាក្រោមនៅរាជធានីភ្នំពេញវិញក៏បាននាំគ្នាតវ៉ាផងដែរកាលពីម្សិលមិញនេះដែលបានដុតទង់ជាតិដុតមួកដួននិងដុតលួយវៀតណាមនៅមុខស្ថានទូតវៀតណាមដើម្បីសម្ដែងកំហឹងចំពោះការថ្លែងរបស់មន្ត្រីអ្នកនាំពាក្យស្ថានទូតនោះដែលថាទឹកដីកម្ពុជាក្រោមនៅក្នុងការគ្រប់គ្រងរបស់វៀតណាមយូរមកហើយការទាមទារឲ្យស្ថានទូតវៀតណាមសុំទោសជាសាធារណៈចំពោះការលើកឡើងនេះ បានឈានដល់ថ្ងៃទី3ហើយក៏ប៉ុន្តែគ្មានមន្ត្រីស្ថានទូតវៀតណាមចេញមកទទួលឬក៏ជួបជាមួយនឹងក្រុមបាតកោនោះឡើយចានអ្នកត្រីអុកសៅបរីរីកាអំពីរឿងនេះតំណាងឲ្យក្រុមតវ៉ាខ្មែរកម្ពុជាក្រោមព្រះសង្ឃនាមសឿនហាយគង់នៅវត្តស្ទឹងមានជ័យមានធារណដីការឲ្យអ្នកចូលរួមប្រមាណជាង 200 នាក់រំសាយនៅរសៀលថ្ងៃ 6 ខែតុលាព្រះសង្ឃសឿនហាយមានធារណដីការបន្តថាអវត្តមានលោកថាច់សេដ្ឋាតំណាងសមាគមខ្មែរកម្ពុជាក្រោមនិងតំណាងសម្ព័ន្ធយុវជនខ្មែរដើម្បីលទ្ធិប្រជាធិបតេយ្យបានធ្វើឲ្យការតវ៉ានៅថ្ងៃទី 3 មកស្ថានទូតវៀតណាមចុះខ្សោយទើបព្រះអង្គសូមឲ្យប្រជាពលរដ្ឋនិងព្រះសង្ឃរំសាយសិនហើយបន្តការទៀមទានៅថ្ងៃបន្ទាប់ទៀតហើយដល់ដល់ស្ដាប់ក៏ដូចជាយុវជនណាក្លឹបអានិសិទ្ធខ្មែរបញ្ញវន្តហ្នឹងគឺក៏ធ្វើការមិនដឹងក៏ធ្វើហេតុណាក៏អត់ប្រាក់ឲ្យយើងដឹងខ្លាចយើងទៅអត់ដកតងជាតិអីធ្វើបង្កអុកឡុកជាមួយគាត់ហ្នឹងតាមពិតទៅរងជាតិហ្នឹងអាត្មាក៏រងដកតាំងយូរហើយមិនមែនខ្លាចទេយាយចោមមកទ
ប្រធានសហគមន៍ខ្មែរកម្ពុជាក្រោមថ្លែងថាលោកជាប់ជួយហាយញាប់ជាមួយប្រជាពលរដ្ឋដែលមានចំនួនដីធ្លីក្នុងទិវាសិទ្ធិលំនៅឋានអន្តរជាតិទើបមានវត្តមានចូលរួមតវ៉ានៅមុខស្ថានទូតវៀតណាមលោកថាគម្រោងបន្តទាមទារឲ្យមន្ត្រីស្ថានទូតវៀតណាមសុំទោសជាសាធារណៈនិងធ្វើនៅរុស្ស៊ីថ្ងៃ7ខែតុលា ខាងអង្គការសិទ្ធិមនុស្សខាងស្ថានទូតយួនហើយដាក់ញត្តិហើយយើងលីយើងទៅដល់ទូតយួនក្នុងការតវ៉ាមុខស្ថានទូតវៀតណាមនាថ្ងៃទី3ដែលអវត្តមានតំណាងសមាគមខ្មែរកម្ពុជាក្រោមនិងសម្ព័ន្ធយុវជនខ្មែរដើម្បីលទ្ធិប្រជាធិបតេយ្យគេក៏មិនឃើញមានវត្តមានអង្គការក្រៅរដ្ឋាភិបាលខ្លាមមើលសកម្មភាពតវ៉ារបស់ប្រជាពលរដ្ឋខ្មែរនិងខ្មែរកម្ពុជាក្រោមដែរក្រុមបាតកោក្រៅពីស្រ័យទៀមទាពីក្រៅរបស់ស្ថានទូតវៀត
ដែលគ្មានចម្លើយតបក្រុមបាតកោបានដឹកទង់ជាតិមកដួននិងលុយសម្គាល់ជាតិសាសវៀតណាមក្រោយពីបានជន់និងហើយកំទេចអ្នកចូលរួមតវ៉ាមានទាំងខ្មែរនិងខ្មែរកម្ពុជាក្រោមបានថ្លែងថាការតវ៉ារបស់ពួកគាត់នេះមិនមានប្រសិទ្ធភាពភ្លាមៗទេតែការតវ៉ានេះវាធ្វើឲ្យយុវជនវៀតណាមជំនាន់ក្រោយយល់ដឹងពីប្រវត្តិសាស្ត្រដើមកំណើតទឹកដីវៀតណាម លោកសឹងវិចិត្របិដឹងថាលោករៀននៅប្រទេសវៀតណាមមិនបានបញ្ជាក់អំពីកំណត់ទឹកដីនោះទេគឺភាគច្រើនយុវជនយួននៅគេអត់ដឹងប្រវត្តិសាស្ត្រទេគេជឿជាក់ថាដីទឹកកម្ពុជាក្រោមនឹងស្ដេចខ្មែរបកលឲ្យស្ដេចយួនហើយអំពីបច្ចុប្បន្ននឹងគឺយួនមានគុណសម្បត្តិនឹងខ្មែរយ៉ាងណាគេជឿជាក់អញ្ចឹងព្រោះឯងគេបានបណ្ដុះបណ្ដាលអញ្ចឹងឥឡូវយើងប៉ាត់កម្មអញ្ចឹងឲ្យខាងយួននឹងគេដឹងប្រវត្តិសាស្ត្រពិតអញ្ចឹងដ
នាងខ្ញុំអុកសាយបូរីវិទ្យុអាស៊ីសេរីភ្នំពេញ ចាលោកនាងកញ្ញាជាទីមេត្រីតេតតងនឹងប្រទេសវៀតណាមដែរនៅជប់ថ្ងៃអង្គារទី7ខែតុលានេះនេតិវេទកាអ្នកស្ដាប់បច្ចុប្បន្នអាស៊ីសេរីនៅមានកិច្ចពិភាក្សាមួយផ្ដោតទៅលើការពលបារម្ភអំពីអត្តពលវៀតណាមមកលើភូមិភាគអាស៊ីអាគ្នេយ៍ចាវាគ្មិនកិត្តិយសក៏លោកមឿងសុនអតីតប្រធានអង្គការមូលនិធិទ្រទ្រង់អរិយធម៌ខ្មែរហើយនឹងលោកអ៊ូកំហួតប្រធានគណៈកម្មាធិការកិច្ចប្រជុំអំពីការពលបារម្ភអំពីអត្តពលវៀតណាមមកលើ ភូមិភាគអាស៊ីអាគ្នេយ៍ចាស់កិច្ចពិភាក្សានេះសម្រាប់ទ្រួតដែលលោកជិនច័ន្ទបុត្រសូមលោកនាងចូលរួមសាក់សួរនឹងរងចាំស្ដាប់កំបីអខានចាស់សូមអរគុណលោកអ្នកស្ដាប់ជាទីមេត្រីប្រជាប្រដ្ឋនៅក្នុងសហគមន៍រងគ្រោះដែលការបណ្ដឹងចេញប្រសង់និងក្រុមយុវជនប្រមាណ3000អង្គនិងអ្នកមកពីខេត្តក្រុងចំនួន8បាននាំគ្នាប្រពន្ធទិវាលំនៅឋានពិភពលោកលើកទី23កាលពីថ្ងៃទី6ខែតុលាម្សិលមិញ ចាក់ក្រុមអ្នកចូលរួមបណ្ដាហែកក្បួនពីអតីតសហគមន៍ដីក្រហមក្នុងសង្កាត់ទន្លេបាសាក់យកញាត់ដាក់ជូនអ្នកតំណាងរាស្ត្រនៅមន្ទីររដ្ឋសភាខុទ្ទកាល័យលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងសាលារាជធានីភ្នំពេញការប្រពន្ធទិវាដោយហែកក្បួននេះត្រូវសាលារាជធានីភ្នំពេញបដិសេធសូមអញ្ជើញស្ដាប់សេចក្ដីរាយការណ៍របស់អ្នកស្រីខែសំណង នៅក្នុងទិវាលំនៅឋានពិភពលោកលើកទី26ខែតុលាដែលសហគមន៍រងគ្រោះដោយការបណ្ដឹងចេញបានប្រារព្ធឡើងនោះបានប្រែក្លាយពីការអបអរសាទរទៅជាការទាមទារឲ្យមន្ត្រីពាក់ព័ន្ធក្នុងស្ថាប័នជាតិដោះស្រាយវិបត្តិអត់ផ្ទះសម្បែងដីធ្លីជូនពួកគាត់ ក្រុមអ្នកតវ៉ាដែលពាក់អាវយឺតពណ៌សពាក់មួកស្លឹកត្នោតនៅលើអាវនិងមួកមានសរសេរពាក្យស្លោកថាសំឡេងអ្នកក្រក្នុងទីក្រុងបានធ្វើដំណើរពីអតីតសហគមន៍ដីក្រហមក្នុងសង្កាត់ទន្លេបាសាក់ដែលភ្នាក់ងារថ្មើរជើងខ្លះជិះកង់ម៉ូតូនិងរ៉ឺម៉កកង់3កាន់ទង់ជាតិទង់សាសនាលើកបដាដែលសរសេរទាមទារដោះស្រាយបញ្ឈប់ការបណ្ដឹងចេញដោយបង្ខំនិងសុំឲ្យរដ្ឋាភិបាលធ្វើការអភិវឌ្ឍនៅនឹងកន្លែងក្រៅពីនោះ ក៏មានបដារូបថតនៅពេលឈូឆាយផ្ទះសម្បែងរបស់ពួកគាត់ជានេះទៅទៀតពួកគេក៏បានលើកកូនផ្ទះមួយខ្នងហើយជានិមិត្តរូបនៅក្នុងពិធីនោះឈ្មោះទៅមន្ទីររដ្ឋសភាថែមទៀត អ្នកស្រីចឹមសុខហេងមកពីភូមិស្វាយជ្រុំឃុំស្រអែមស្រុកចោមខ្សានខេត្តប្រវៀហាដែលមានកញ្ញាប់នៅនឹងដៃបានស្នើឲ្យអ្នកតំណាងរាស្ត្រដោះស្រាយវិវាទជូនពួកគាត់ជាបន្ទាន់អ្នកស្រីថាដីធ្លីនិងផ្ទះសម្បែងត្រូវបានអាជ្ញាធរខេត្ត និងអាជ្ញាធរជាតិប្រាសាទប្រវៀជួឆាយបណ្ដឹងចេញដោយថាជាតំបន់អភិរក្សប្រាសាទប្រវៀជាសម្បត្តិបេតិកភណ្ឌពិភពលោកឥឡូវខ្ញុំសូមឲ្យអស់លោកមន្ត្រីខាងសភាមកទទួលយកខ្ញុំផងអាយុ75ឆ្នាំហើយមកឆាជីវិតខ្ញុំខ្ញុំខំរកមកឥឡូវគេឈូឆាយអស់ដោយសារកម្លាំងអាជ្ញាធរជាតិបើសិនជាវិហារធ្វើលក្ខណៈចោលប្លន់ចាប់មន់ចាប់ទាចាប់ដៃខ្ញុំខួនខ្លួនព្រោះខ្ញុំបានលើអនុសាសន៍ សម្ដេចតៃចូហ៊ុនសែនគាត់អាចបងប្អូនខ្ញុំហើយញាតិមករកយុត្តិធម៌ហើយឡើយយុត្តិធម៌ទៅហើយណាអ្នកហែកក្បួនបានស្រែករងចាំជិតមួយម៉ោងនៅមុខមន្ទីររដ្ឋសភាទំរាំអ្នកតំណាងរាស្ត្រចេញមកទទួលញាត់ លោកស្រីកែសវណ្ណរតន៍អ្នកតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិជាប្រធានគណៈកម្មការទី8នៃរដ្ឋសភាលោកស្រីឡោកខេងសមាជិកគណៈកម្មការទី1នៃរដ្ឋសភាតំណាងរាស្ត្រមកពីគណៈបកប្រជាជនកម្ពុជាបានចេញមកទទួលញាត់ពីពលរដ្ឋ លោកស្រីឡៅខេងបានថ្លែងទទួលស្គាល់ថាពលរដ្ឋកំពុងជួបការលំបាកពិតប្រាកដលោកស្រីថានឹងរៀបចំយន្តការពិនិត្យតាមដានដោះស្រាយបញ្ហាជូនពលរដ្ឋទាំងអស់ដែលមាននៅក្នុងញត្តិនេះ ក៏មិនបានបញ្ចប់ត្រឹមនេះនោះទេពួកគេមានគោលដៅបន្តដំណើរហើយញាត់ទៅសាលារាជធានីនិងទៅខុទ្ទកាល័យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទៀត
ដែល ដែលមានមន្ត្រីខុតកាឡៃលោកនាយករដ្ឋមន្ត្រីនិងមន្ត្រីសាលារដ្ឋាភិបាលចាំទទួលយកញត្តិទាំងនោះតាក់ទងទៅនឹងការប្រារព្ធទិវាលំនៅឋានពិភពលោកឆ្នាំ2014នេះនាយកលេខាធិការដ្ឋាននៃក្រមការងារពិសេសសិទ្ធិលំនៅឋានលោកសៀវភិរមបានវាយតម្លៃថាប្រជាពលរដ្ឋមានការភ្ញាក់រលឹកនិងយល់ដឹងច្រើនក្នុងការចូលរួមរីឯអាជ្ញាធរក៏មានការបដូរឥរិយាបថច្រើនដោយមានការបញ្ជូនតំណាងមកចរចាគ្មានអំពើហិង្សាជាងនេះទៅទៀតតំណាងរាស្ត្រក៏
ជាបន្តទៅទៀតនេះនាងខ្ញុំខែសុនងវត្តឈូអេស៊ីសេរីភ្នំពេញ ចាលោកលានកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអេស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនប្រជាប្រដ្ឋទូទៅមិនថាមន្ត្រីរាជការគ្រូបង្រៀនកម្មករនៅពេលដែលមានបញ្ហាលំបាកក្នុងជីវភាពរស់នៅដូចជាការរំលោភដីធ្លីប្រាក់ខែទាបជាដើមនោះពួកគេតែងតែស្នើសុំអន្តរាគមន៍ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែន តាកាស្វែងរកកិច្ចអន្តរាគមន៍ពីលោកហ៊ុនសែននេះជាមជ្ឈបាយល្អឬក៏យ៉ាងណាចាសសូមលោកនាងរងចាំស្ដាប់សេចក្ដីរាយការណ៍ពីស្ដាមពីរឿងនេះនាពេលបន្តិចទៀតនេះលោកនាងជាទីមេត្រីពីខេត្តបាត់ដំបងអណ្ដូវវិញប្រជាពលរដ្ឋនៅឃុំផ្លូវមាសស្រុករតនៈមណ្ឌលអះអាងថា ក្រុមហ៊ុនចិនឈ្មោះគួកដងសាងសង់អាងស្តុកទឹកនិងទំនប់វារីអគ្គិសនីនៅសេកសក់កោះកកាយចំរ៉ែមាសហើយលួចដឹកជញ្ជូនកំទេចថ្មរ៉ែមាសចេញទៅពេលយប់ស្ងាត់ៗដោយពុំមានអាជ្ញាធរណាចេញមកអើពើនោះឡើយអភិបាលស្រុករតនៈមណ្ឌលឆ្លើយតបមកវិញថាកំទេចថ្មដែលក្រុមហ៊ុនចិនដឹកជញ្ជូនចេញទៅខេត្តពោធិ៍សាត់នោះគឺពុំមែនជារ៉ែមាសដូចជាការអះអាងរបស់អ្នកភូមិឡើយចាលោកឃុំចម្រើនមានសេចក្តីរាយការណ៍នេះដូចតទៅ អ្នកភូមិនៅតំបន់សេកសអំពីអវនីវឲ្យអភិបាលខេត្តបាត់ដំបងនិងមន្ត្រីពាក់ព័ន្ធបញ្ឈប់សកម្មភាពការដឹកជញ្ជូនកំទេចថ្មចេញពីតំបន់សាងសង់ទំនប់វារីអគ្គិសនីជាបន្ទាន់ជៀសវាងប៉ះពាល់ដល់ផលប្រយោជន៍របស់ជាតិអ្នកភូមិរស់នៅឃុំផ្លូវមាសស្រុករតនៈមណ្ឌលម្នាក់ថ្លែងក្នុងលក្ខខណ្ឌបណ្ដោយបញ្ចេញឈ្មោះនៅថ្ងៃទី6តុលាថាក្រុមហ៊ុនគូកដងរបស់ចិនសាងសង់អាងស្តុកទឹកទំនប់វារីអគ្គិសនីសេកសអ
ដែលមានអាញាធរណាចេញមុខមកទប់ស្កាត់នោះទេអ្នកភូមិរូបនេះឲ្យដឹងទៀតថាក្រុមហ៊ុនធ្វើទំនប់វារីអគ្គិសនីមិនត្រឹមតែលួចដឹករ៉ែមាសចេញប៉ុណ្ណោះទេថែមទាំងបានហាមឃាត់មិនឲ្យប្រជាពលរដ្ឋត្រូវក្បែរតំបន់ដែលមានរ៉ែនោះឡើយទោះជាយ៉ាងនេះក្តីពលរដ្ឋរូបនេះបន្តថាមានអ្នកភូមិមួយចំនួននៅតែព្យាយាមចូលទៅដល់តំបន់សាងសង់ទំនប់វារីអគ្គិសនីនោះហើយប្រទះឃើញកំទេចថ្មសុទ្ធតែរ៉ែមាស ទៅឃើញអាចទៅសល់ឬកាយលឺតែដូចឃើញអាចជិតដែរនោមមានការប្រាញ្ញាផោញ្ញាផោក៏ថាអត់ដឹងអត់មានមានអីទេចេះនឹងពលយើងទៅឃើញសកម្មភាពក្រែងតាំងអេសកាឡានីរ៉ប្រយគ្រឿងយើងតែអាតមាការគេធ្វើអាហ្នឹងគេធ្វើបដើហើយទីលួចដឹកចេញបដើអញ្ចឹងទៅបើមិនយើងមិនចូលកាត់គេយកអស់ហើយឆ្លើយតបនឹងបញ្ហានេះអភិបាលស្រុករតនៈមណ្ឌល លោកសាលសមេតមានប្រសាសន៍ថាកំទេចថ្មដែលក្រុមហ៊ុនរបស់ចិនសាងសង់ទំនប់វារីអគ្គិសនីនៅសេចសក់ដឹកជញ្ជូនចេញទៅខេត្តពោធិ៍សាត់នោះពុំមានរ៉ែមាសដោយការអះអាងរបស់អ្នកភូមិឡើយលោកបញ្ជាក់ថាបញ្ហានេះកន្លងមកប្រជាពលរដ្ឋធ្លាប់ប្រតិកម្មម្ដងរួចមកហើយលោកថាភ្លាមនោះអាជ្ញាធរបានចុះទៅស្រាវជ្រាវហើយរកឃើញថាជាប្រភេទថ្មបារត មកនៅពោធិ៍សាត់អត់មានថ្មទេថ្មអត់ល្អទេខ្ញុំបានតាមមើលនេះតែដឹកទៅហើយចាប់ដោះទៅឯងហ្នឹងក៏ពេញខ្លាច់មកវិញយល់យកខ្លាច់ព្រោះសាត់ថ្មឯងតាមចាក់ទៅមុខហ្នឹងបានចាក់ហ្នឹងតាក់ទងនឹងបញ្ហានេះដែរមន្ត្រីសម្របសម្រួលអង្គការលីកាដូប្រចាំខេត្តបាត់ដំបងលោកហេងសៃហុងមានប្រសាសន៍បញ្ជាក់ថាបញ្ហានេះអាចមានអាចកំបាំងនៅពីក្រោយខ្នងដែលអាជ្ញាធរគួរមានវិធីនានាឲ្យបានច្បាស់លាស់ជាងនេះ យើងដឹករបស់ចេញអីចឹងទៅយូរទៅហ្នឹងយើងទៅពោធិ៍សាត់នឹងមានន័យថាម៉េចហ្នឹងវាជាការដែលយើងមើលឃើញថាវាការដោះសារមួយដែលប្រកបទៅដោយមានភាពមិនប្រកបជាមិនច្បាស់លាស់ព្រោះមានការសង្ស័យថាមានការប្រព្រឹត្តល្មើសអីនៅលើចំណុចហ្នឹងយើងត្រូវយកចិត្តទុកដាក់ត្រឹមនេះឡើងវិញណាបើតាមអភិបាលស្រុកឲ្យដឹងថាតំបន់សេកសក់ផលិតអាងស្តុកទឹកប្រមាណ2លានម៉ែត្រគូបសម្រាប់ស្រោចស្រពផលដំណាំចំនួន3ស្រុកគឺស្រុកសង្កែស្រុកកោ
ទំនប់អាងស្តុកទឹកនេះអាចផលិតជាវារីអគ្គិសនីបានចំនួនជាង13មេហ្គាវ៉ាត់ដំណើរការសាងសង់ប្រមាណជាង1ឆ្នាំមកហើយអាងស្តុកទឹកនេះជាជំនួយរបស់ចិនមានទឹកប្រាក់ប្រមាណ200លានដុល្លារអាមេរិកនិងមានប្រាក់បដិភាគរបស់រដ្ឋាភិបាលកម្ពុជាចំនួន 20%បើតាមគម្រោងនិងបញ្ចប់ការសាងសង់រយៈពេលប្រមាណ3ឆ្នាំកន្លះខ្ញុំហុំចម្រើនវុទ្ធុអាស៊ីសេរីពីខេត្តបាត់ដំបង ចารย์លោកនាងជាទីមេត្រីទីភ្នាក់ងារសហរដ្ឋអាមេរិកសម្រាប់ការអភិវឌ្ឍអន្តរជាតិ USAID និងទីភ្នាក់ងារអវកាសជាតិសហរដ្ឋអាមេរិកNASA កាលពីម្សិលមិញនេះបានប្រកាសគម្រោងរយៈពេល5ឆ្នាំដែលជំរុញការប្រើប្រាស់រូបភាពពីផ្កាយរណបដើម្បីជួយប្រទេសនៅក្នុងតំបន់ទន្លេមេគង្គក្រោមធ្វើការទស្សន៍ទាយនិងដោះស្រាយបានល្អចំពោះទឹកជំនន់និងគ្រោះធម្មជាតិដទៃទៀតព្រមទាំងបង្កើនសមត្ថភាពទប់ទល់នឹងផលប៉ះពាល់នៃការប្រែប្រ
mình bán ở đằng thà. Cùng rộng phạm chạm này, mình chú mùa thà sơ viê mê công, ốc và thăm thà vật ca đòi tìm nạng nghĩa USAID nâng NASA, nâng ăn vọt đòi mà chạm đồ triêm bằng ca cụ thòm chết à gì. Chà cùng rộng này, nâng chùi đòi rạp thạp biệt báo nâng nông vật tế Campuchia, Phú Mía, Láu, Thái hay nâng Việt Nam, không cá tiên dốc và giao tiêu phép tạm cài rõ nóp, tên là nấy này tỷ tăng là lợi phản đấy, đảm bây thuộc cá thẩm ra chất ở bàn thẩm trớ lợi bành hà cục rộng tất. Phản cá không cá prà đấy, cá bằng thói hà nị phấy nị cụ thòm chết, cá áp vọt hệ thà ra chân à xâm phón, nâng cá cục rộng thuần thiên thòm chết dễ đảm. Chà lúc bằng đất mây khô dết và thiên phê cả cám áp vọt và chăm đồng bàn ở dì rô bò tì phía nghĩa USAID cú phân trạ thà. การปราบปัจจัยกระเต้นนั่งวิเชียร์สารอ่อนๆคือมีสารสำคัญฉลาดนะขนมเกตกาเปียปลอบป้อนปฏิทานเอโกโลจีในขนมดับบ้อนนั่งตุ่มนิ้งพร้อมแตงปลาเซวาเอาสังกุมจากกล่าวกลมรุ่งนี้เนี่ยวิเชียร์สารในอดีตเนี่ยวิเชียร์สารบอตีพนักงานนาซาหนึ่งเนี่ยดัดไตเทียดนั่งถูกการจมูกเคลียร์ดับเบิลยิบจ้ำเชี่ยมจูบายขนมกาโกซังสมัติเพียบตุกโตนักดับสายปัญหาประชมทมทมในขนมดับบ้อน แต่ป้อนนั่งกลมรงระบบตีพนักงานนาซานี้อนุประเทศติมุ้ยในคณะกรรมการเจ็ดกลุ่มกรองกลุ่มหันตรายโลกเยี่ยมบรรดาเมียนประสาทปราบจุอสิสไรกาปยุบมันตามตุรสัตถาโลกออบอสัตโตแต่สัตว์ปฏิกรรมเชื้อขนมประมาณชั่งนำจงกรายนี้ช่วยปัญหากรุ่มหันตรายจีทรานรวมเมียนเพียบแรงสูดหนึ่งตักจุ่มนนยำออบอสัตโตดุบใบบานเป็นนักนอง จะต้องเคลื่อนที่ตั้งเรือในน้องบอลเมียนนาไร้บอลในเจกันการเดียร์เตอร์กาหรือว่ากาเปรตัวกาเปรตสมัยเรียนเล่นความดาวให้นั่งดูปลาออลิงอะไรอะไรในยืนดูตรงไหนในตำบลเชียร์เมียนตะจุดโดนหายมาแค่โดยมองแล้วกาเรียกพูดนั่งตอนมาไปจับไปในโซนในตำบลแก่ในตำบลซื้อแต่ที่ยังเรียนกาไปจุ่มมุ้ยจึงแค่แทนแต่เรียนเรียนตะเก็ด ไม่มองพินิจมือถ้าเสด็จดอกไรยังไม่ตัวในเช้าวิจิตรจับไว้กับตัวแสงขาลุกจะลุกเงี้ยมันได้มีประสาทต่อทางปัญหาแรงสูดกับปงการล้างในขนมไข่มือจำนวนได้นั่งอาจบังก้อหันไปทุนโทษดอกตำนำกสิกรรมนั่งตำนำรวมซ้ำกระนาคเมียนตะคือแสงฟัดเมียงฟัดตะฟัดชีวิตมนุษย์ฟ้องสัตว์ฟ้องเมียงสัตว์ฟ้องไปตามฟ้อง ไอ้จึงลุยชลองไปไปต่อจังปัญญาแรงสู้ถึงเรียนสมภูมิทงเชียงจึงล้วนมาตั้งจึงล้วนเวลาเล็กน้อยเอาไว้งอกมันดึงงอกไอ้ยังตื้อตอนใจไปสอดเอาไว้ยังตื้อแตรบ้านยังดำดำนำไอ้บ้านไอ้ยังเมียนไตรยังเมียนไซไอ้ยังเมียนกาเดี๋ยวจะเจาะไอ้มันกระดาษกูไทยไปแรงสู้ได้จังจะนำนักบินต้มลูกมาดอนเลยนักเวียนปีเมียนตะกินล้วนท้องเมียนแรงสู้ทอง อะไรในแต่ละสมุดควรมีเกตการคงซื้อกับโต๊ะโต๊ะซัดบัตรบองบัตรบองมันโต๊ะซัดยืนเปล่าเปลี่ยนครับเปลี่ยนคลีนตามตามแต่ไม่ต้องตอบไงที่มันเปลี่ยนคลีนได้ไอ้เปลี่ยนไปเขาใช่จะลุกยิ้มบรรดาอ่างทาขนมจุ่มนุ๊กจับปิดสับดามบุ้นจมวยนังไอ้จะแกะเรือจุดจุดปนคือรถทับปิดบาจุดปนเมียนกลมร้องจุยดาวปฏิกรรมปิดเชียงไร้ดำไม่ดาวปอดดำเมียนตอนหัดก้าขนมกาตุกสกัดนังกากัดปันท้อยเนื้อมาหั่นตรายเนี่ยเนี้ยบรรดาหมกปีตกจุ่มนุ
មន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតនៅក្នុងទីក្រុងភ្នំពេញនិងផ្ដល់ការពិនិត្យព្យាបាលជំងឺផ្នែកដែលអត់បង់ថ្លៃរយៈពេលពីសប្ដាហ៍ចាប់ពីថ្ងៃច័ន្ទទី 6 ខែតុលានេះតទៅចាគ្រូពេទ្យផ្នែកជំងឺផ្នែកនៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតអ្នកស្រីវិជ្ជបណ្ឌិតអោធីតាថ្លែងថា ការពិនិត្យនិងការព្យាបាលជំងឺផ្នែកអត់បង់ថ្លៃនេះនៅសប្តាហ៍ទី 1គឺមានរយៈពេល5 ថ្ងៃគឺចាប់ពីថ្ងៃច័ន្ទទី 6រហូតដល់ថ្ងៃ 17 ខែតុលាចំណែកឯកម្មវិធីសប្តាហ៍ទី 2គឺចាប់ផ្ដើមពីថ្ងៃច័ន្ទទី 13រហូតដល់ថ្ងៃ 15ខែតុលាអ្នកស្រីវិជ្ជបណ្ឌិតអោធីតាឲ្យដឹងថាការពិនិត្យនិងការព្យាបាលជំងឺផ្នែកដែលអត់បង់ថ្លៃរយៈពេល2សប្តាហ៍នេះគឺជាកិច្ចសហការរវាងគ្រូពេទ្យនៅមន្ទីរពេទ្យមិ
ប្រចាំថ្ងៃរបស់បច្ចុប្បន្នអាស៊ីស្រីដែលរៀបចំជូនដល់អ្នកខ្ញុំម៉ៃសុធានីសូមលោកអ្នកនាងរងចាំស្ដាប់សកម្មភាពផ្សេងៗទៀតនៅក្នុងការផ្សាយរបស់យើងនាពេលបន្តិចទៀតនេះ លោកនាងកញ្ញាជាទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ផ្ដោតអំពីកម្ពុជាទទួលបានមេដាយមាសលើកទី1ក្នុងការប្រកួតកីឡាតៃក្វាន់ដូប្រចាំទ្វីបអាស៊ីមូលហេតុដែលប្រជាប្រដ្ឋតែងតែរកកិច្ចអន្តរកម្មពីលោកហ៊ុនសែននៅពេលដែលជួបបញ្ហាលំបាកនាទីច្បាប់នេះសប្តាហ៍នេះលោកនាងនឹងបានស្ដាប់ការបកស្រាយជុំវិញសារាចរណែនាំស្ដីពីបែបបទការងាររបស់គណៈកម្មការនានានៃរដ្ឋសភា ហើយនៅចុងកម្មវិធីលោកអ្នកនឹងបានស្ដាប់ព័ត៌មានបញ្ចប់សូមអញ្ជើញលោកអ្នកនាងកញ្ញាស្ដាប់សេចក្តីរាយការណ៍និងបទសម្ភាសន៍ទាំងនេះជាបន្តបន្ទាប់ដូចតទៅសេចក្តីរាយការណ៍ផ្សាយ ចารย์លោកនាងជាទីមេត្រីការទទួលបានមេដាយមាសលើកដំបូងរបស់កម្ពុជាពីការចូលរួមប្រកួតកីឡាអាស៊ីហ្គេមដោយកីឡាករនីតៃក្វាន់ដូកញ្ញាសូនសៀវមីគឺជាព្រឹត្តិការណ៍ប្រវត្តិសាស្ត្ររបស់កម្ពុជាក្នុងវិស័យកីឡាចាប់ពីប្រជាប្រដ្ឋសាមញ្ញរហូតដល់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនអបអរសាទរជោគជ័យនេះ ពីព្រោះថាជាង40ឆ្នាំមកហើយដែលប្រទេសកម្ពុជាមិនដែលបានទទួលមេដាយមាសពីការប្រកួតកីឡាអាស៊ីហ្គេមចាលោកប្រាជ្ញាមានសេចក្តីរាយការណ៍អំពីរឿងនេះ វិស័យកីឡាដែលសាធារណជនទូទៅមិនសូវផ្ដោតអារម្មណ៍នោះបានក្លាយជារឿងទាក់ទាញមួយរំពេចជាពិសេសបណ្ដាញសង្គម Facebook បន្ទាប់ពីកម្ពុជាទទួលបានមេដាយមាសក្នុងព្រឹត្តិការណ៍ប្រកួតកីឡាអាស៊ានហ្គេមលើកទី 17 នៅក្នុងប្រទេសកូរ៉េខាងត្បូងតាមរយៈការឈានទៅកាន់វគ្គពាក់កណ្ដាលផ្ដាច់ព្រាត់នៃការប្រកួតក្រោយពីឈ្នះកីឡាករនីមកពីប្រទេសអ៊ីរ៉ង់ កីឡាការនីសុនស៊ីវមីជាម្ចាស់ជ័យលាភីបានទទួលទឹកប្រាក់ឧបត្ថម្ភរាប់ម៉ឺនដុល្លារពីរដ្ឋាភិបាលនិងអ្នកជំនួញព្រមទាំងទទួលបានការអនុគ្រោះពីរដ្ឋាភិបាលក្នុងការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិនិងការជ្រើសរើសមហាវិទ្យាល័យរដ្ឋរៀនបន្តថែមទៀតផង កាលពីម៉ោង10យប់ទី5ខែតុលាប្រជាពលរដ្ឋប្រមាណជាង200នាក់បានទៅទទួលស្វាគមន៍កីឡាករនីជើងឯកកម្ពុជាទាំងមេឃភ្លៀងស្រស់ស្រាក់នៅអាកាសយានដ្ឋានអន្តរជាតិភ្នំពេញមានទាំងបាច់ផ្កាកម្រងផ្កាភួងហើយក្រុមយុវជនច្រៀងចម្រៀងអបអរសាទរផងដែរ ហ៊ុនសែនបានថ្លែងប្រាប់ក្រុមអ្នកកសិកម្មថានាងមានមោទនភាពជាខ្លាំងដែលបានប្រកួតប្រជែងយកមេដាយមាសជូនជាតិមាតុភូមិបំណងប្រាថ្នាកាន់ទង់ជាតិកម្ពុជាបង្អួតអ្នកទេសនាក្នុងការប្រកួតចង់ឲ្យប្រទេសកូរ៉េចាក់ភ្លេងជាតិកម្ពុជានិងពាក្យប្រាំផ្ញើទៅម្ដាយថាម៉ាក់គូនឹងរកមេដាយមាសឲ្យបានទីបំផុតកញ្ញាស៊ុនសឺមីអាចធ្វើបាន
អ្នកខ្ញុំស្គាល់គឺនិយាយពីមោទនភាពពីខ្ញុំនិយាយឡើងចាញ់ព្រោះថាខ្ញុំអត់ដឹកបានថានេះខ្ញុំអាចធ្វើវាទៅបានយំក៏យំអត់ចាញ់ស្អល់ក៏ស្អល់តែនៅក្នុងព្រោះថាមនុស្សជាច្រើនរាប់រយនាក់គឺបានងើបឈរឡើងគ្រប់ទង់ជាតិរបស់វិជាចក្រកម្ពុជាក៏បំណងរបស់អ្នកខ្ញុំគឺខ្ញុំចង់ប្រហូតទង់ជាតិដែលខ្ពស់ជាងគេនិងចង់ឲ្យប្រទេសកូរ៉េជាម្ចាស់កម្មវិធីចាក់ភ្លេងជាតិខ្មែរ ហើយមានខ្ញុំផ្ទាល់គឺមានខ្ញុំចង់កាន់ទង់ជាតិកម្ពុជារត់ឲ្យគ្រប់ប្រទេសបានស្គាល់ប្រទេសកម្ពុជាដើម្បីឲ្យសាធារណជនទូទៅបានដឹងកាន់តែច្បាស់ពីការទទួលបានជ័យលាភីពុំធ្លាប់មានជាង40ឆ្នាំនេះគណៈកម្មាធិការជាតិអូឡាំពិកកម្ពុជាបានធ្វើសន្និសីទសារព័ត៌មានមួយពន្យល់លម្អិតពីជោគជ័យនេះនៅព្រឹកថ្ងៃទី6ខែតុលាក្រោមការពន្យល់ពីលោកវត្តចម្រើនអគ្គលេខាធិការនៃគណៈកម្មាធិការជាតិអូឡាំពិកកម្ពុជា NOCC មានអាយុ15ឆ្នាំទម្ងន់78គីឡូក្រាមកំពស់1.84ជើងតរហ័សនិងលើកបានខ្ពស់ជាតន់មួយយ៉ាងពិសេសធ្វើឲ្យកញ្ញាស៊ុនស៊ីមីអាចប្រកួតដណ្ដើមយកមេដាយមាសគ្រូបង្ហាត់ជនជាតិកូរ៉េខាងត្បូងលោកឆៃយុងសុកបាននិយាយថាកញ្ញាស៊ុនស៊ីមីទើបតែហាត់តៃក្វាន់ដូ3ឆ្នាំប៉ុន្តែកញ្ញាស៊ីមីមានការឆ្លាតវៃនិងឧស្សាហ៍ព្យាយាមក្នុងការហ្វឹកហាត់សៀងមីបានហាត់ខ្លីតែ3ឆ្នាំប៉ុន្តែ មានអនិកេពុនទៅបានពេលមុនអគ្គបញ្ញាហើយបានមកបច្ចេកទេសបានតិចនេះបានសេងផ្សេងទីទួយប៉ុន្តែនេះមើលឃើញបានពោះហើយជើងវែងហើយបានមានកម្លាំងឆាត់ចេះបាទឆាប់យល់ហើយបានឧបទីហោខ្ញុំបង្ហាត់មួយគេស្គាល់ពីបន្ទុះដែលកីឡាការនីរូបនេះទទួលបានច្រើនជាងគេគឺបន្ទុះបានទាត់ចំក្បាលគូប្រកួតបានច្រើនប៉ុន្តែកញ្ញាស៊ីមីក៏មានគុណវិបត្តិដែរគឺខ្សោយកម្លាំងកាយបន្តិច លោកវត្តចម្រើនអគ្គលេខាធិការនៃគណៈកម្មាធិការជាតិអូឡាំពិកកម្ពុជាបានថ្លែងថាកញ្ញាស៊ីមីឈ្នះក្នុងការប្រកួតនេះគឺដោយបច្ចេកទេសសុទ្ធសាធមន្ត្រីរដ្ឋាភិបាលរូបនេះបានបញ្ជាក់ថាលោកផ្ទាល់ក៏ដូចជាលោកគ្រូផ្សេងៗទៀតខំប្រឹងស្រ័យប្រាប់ទៅកញ្ញាស៊ីមីក្នុងពេលប្រកួតជាលក្ខណៈបច្ចេកទេសដើម្បីឲ្យនាងគ្រប់គ្រងស្ថានភាពបាន ដឹកទី1មុនដំបូងគេស៊ីយើងបីបន្ទុកអញ្ចឹងណាអ្នកណាដែលត្រូវគ្រប់គ្រងស្ថានភាពដំបូងក្នុងពេលប្រកួតនឹងនៅពេលដែលគេនាំមកបន្ទុកទី1គឺរឿងខ្លួនឯងទី2គឺគ្រូទី3គឺរឿងពួកខ្ញុំនេះហើយស្រែកយ៉ាងម៉េចដើម្បីឲ្យស៊ីមីឃើញចំណុចខ្លាំងនិងចំណុចខ្សោយពួកខ្ញុំស្រែកឲ្យស៊ីមីលើកជើងឲ្យបានខ្ពស់ហើយក៏លោះឲ្យបានច្រើន មេដាយមាសចំនួន3សម្រាប់ចំនួន3នឹងមេដាយប្រាក់ចំនួន1អ្វីដែលធ្វើឲ្យសាធារណជនស្គាល់កីឡាការនីដែលមានបងប្អូនប6នាក់នេះកាន់តែច្បាស់គឺមេដាយមាសទទួលបានពេលចុងក្រោយនេះអ្នកគ្រប់គ្រងមេរូបអ្នកស្រីនាងរតបានចំណាយទាំងពេលវេលាថវិកាទិញបាច់ផ្កានិងឈរហើរភ្លៀងរងចាំទទួលកញ្ញាសៀមីទាំងកណ្ដាលយប់នៅប្រលានយន្តហោះបានថ្លែងឲ្យដឹងថា កំពុងចិត្តជំរុញឲ្យអ្នកស្រីមកទទួលកញ្ញាសៀមីព្រោះកីឡាការនីរូបនេះធ្វើប្រទេសកម្ពុជាមានកិត្តិយសអូសម្រាប់ខ្ញុំនិងគ្រួសារខ្ញុំហ្នឹងគឺថារំភើបព្រោះវាជារឿងមួយដែលអស្ចារ្យមានអ្វីដើម្បីជូនអ្នកគ្រួសារស្រីហ្នឹងមកប្រមួយឲ្យខ្ញុំទៅរៀបចំការនឹងមកឲ្យចំណែកកូនប្រុសនាយករដ្ឋមន្ត្រីលោកហ៊ុនម៉ាណីបានសម្ដែងមោទនភាពចំពោះកញ្ញាសុនសៀមីហើយលោកថានេះគឺជាគំរូល្អដល់យុវជនដើម្បីប្រឹងប្រែងន
ជាតិនៃអ្នកទេប៉ុន្តែជាកិត្តិយសរបស់កម្ពុជាមានមោទនភាពហើយនឹងសប្បាយរីករាយគួរអ្វីដែលកញ្ញាជឿមីគាត់បានសម្រេចបានចំពោះប្រទេសជាតិរបស់យើងហើយនេះខ្ញុំគិតថាជាមោទនភាពមួយមិនមែនចំពោះអ្នកណាអ្នកណាទេគឺដើម្បីចេញពីការខំប្រឹងប្រែងរបស់នារីខ្មែរកូនខ្មែរម្នាក់លើឆាកអន្តរជាតិដើម្បីយកមេដាយមាសជូនមកត្រឡប់មាតុភូមិ របស់យើងវិញនៅក្នុងដំណាក់កាលនេះប្រទេសកម្ពុជាបានចូលរួមប្រកួតកីឡាស៊ីហ្គេមចាប់ពីឆ្នាំ1961មកម្លេះប៉ុន្តែបានត្រឹមមេដាយប្រាក់និងសំរឹទ្ធប៉ុណ្ណោះបញ្ហាសង្គ្រាមវិបត្តិនយោបាយផ្ទៃក្នុងប្រទេសកម្ពុជាបានធ្វើឲ្យប្រទេសមួយនេះអាចខានជាច្រើនឆ្នាំដើម្បីចូលរួមការប្រកួតកីឡាប្រចាំតំបន់អាស៊ីនេះគ្រាន់តែប្រទេសកម្ពុជាឈ្នះមេដាយមាសនេះធ្វើឲ្យចំណាត់ថ្នាក់កម្ពុជាបានឡើងចំណាត់ថ
45 ប្រទេស ខ្ញុំ ប្រជា វិទ្យុ អាស៊ី សេរី ភ្នំពេញ ចា
ដែលមានប្រជាប្រដ្ឋជួបប្រទះបញ្ហាពួកគេតែងតែស្រែកសុំកិច្ចអន្តរាគមន៍ពីថ្នាក់ដឹកនាំស្ទើរតែរៀងរាល់ថ្ងៃនៅតាមទីសាធារណៈ ក៏ប៉ុន្តែរឿងដែលចម្លែកបំផុតនោះគឺនៅត្រង់ថានៅពេលដែលប្រជាប្រដ្ឋមានបញ្ហាគឺកម្រតរោគសេវាគាំពារផ្នែកច្បាប់ពីស្ថាប័នជំនាញដល់តរបស់រដ្ឋាភិបាលក្រៅតែពីពឹងឲ្យលោកហ៊ុនសែនជួយតើកត្តាដែលនាំឲ្យមនុស្សតែម្នាក់ដល់ស្រ័យស្ទើរគ្រប់ចម្ពោះនៅក្នុងសង្គមដូចនេះជាមធ្យោបាយល្អឬក៏យ៉ាងណាសូមអញ្ជើញស្ដាប់សេចក្ដីរាយការណ៍របស់លោកមមនីរតដូចតទៅ លោកហ៊ុនសែនបានឋិតនៅក្នុងអំណាចក្នុងឋានៈជានាយករដ្ឋមន្ត្រីស្របច្បាប់ជាមួយឆ្នាំមកហើយបើគិតចាប់តាំងពីការបោះឆ្នោតសកលកាលពីឆ្នាំ1996ដែលរៀបចំដោយអ៊ុនតាក់ទំនងបណ្ដាមកពីមូលហេតុនេះហើយទើបប្រជាពលរដ្ឋគ្រប់ស្រទាប់វណ្ណៈពេលមានបញ្ហាតែងពឹងពាក់រោគលោកនាយករដ្ឋមន្ត្រីឲ្យជួយដោះស្រាយមិនដូច្នេះឡើយសម្រាប់ក្រុមអ្នកវិភាគសង្គមយល់ឃើញថាវាគឺជាបន្ទុកដែលគ្រោះថ្នាក់ទៅវិញទេ
ដោយសារតែមានវិភាសសង្គមថ្លែងថាក្នុងពេលបញ្ហាក៏ដបលើតែលោកហ៊ុនសែនម្នាក់យ៉ាងដូចនេះវាមិនល្អសោះឡើយសម្រាប់សង្គមមួយលោកយល់ឃើញថាកាលណាអំណាចស្ថិតនៅក្នុងដៃរបស់បុគ្គលម្នាក់នោះនឹងធ្វើឲ្យអំណាចប្រមូលផ្ដុំបន្តចាក់ស្រេះកត្តាទាំងនេះហើយនឹងជំរុញឲ្យបញ្ហាសង្គមរត់តែប្រឈមកាន់តែខ្ពស់យន្តធ្វើសង្គមនឹងឡើងមានដំណាភាពសម្រាប់ក្រុមគ្រួសារដែលពុំមែនជាសាច់ញាតិរបស់បុគ្គលគ្រប់គ្រ
ចម្រាញ់ឲ្យមានការបះបោរវត្តពណ៌នៅក្នុងសង្គមនេះជារឿងដែលជាបទពិសោធន៍ច្រើនប្រទេសហើយបទប្បញ្ញត្តិប្រទេសណាដែលពង្រឹងកងកម្លាំងក្របអាវុធធំដំបណ្ណាដើម្បីទប់ស្កាត់ក្តោយអត់អាចជំនះនៅចលនាសង្គមជាចុងក្រោយបានទេគិតចាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគ្រប់គ្រងអំណាចពេញក្នុងដៃក្នុងឋានៈជានាយករដ្ឋមន្ត្រីអស់ពេលជាង 20 ឆ្នាំកន្លងទៅនេះគេសង្កេតឃើញថាមិនថាប្រជាពលរដ្ឋឬមន្ត្រីក្របខណ្ឌក្នុងរដ្ឋាភិបាលទេពេលមានបញ្ហាតែងរោគកិច្ចអន្តរាគមន៍ពីលោកនាយករដ្ឋមន្ត្រីជាហូហែប្រសិនបើកុំឲ្យមានកម្លាំងទប់ស្កាត់ម្លេះផ្លូវចូលផ្ទះរបស់លោកហ៊ុនសែនទំនងអាចត្រូវសឹករិចរិលឬលោកនាយករដ្ឋមន្ត្រីខ្លួនឯងផ្ទាល់រោគពេលបាយទឹកឬសម្រាប់ស្ទើរពំបានផងអ្នកមានចំនួនដីធ្លីកម្រខើញទៅរោគកិច្ចអន្តរាគមន៍ពីក្រសួង
ដែលពីតុលាការណាដែរសរុបសេចក្តីមកគ្រប់រឿងរ៉ាវពីមានបញ្ហាគឺមនុស្សតែម្នាក់គត់ដែលពួកគាត់តែងពឹងនោះគឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែនម្យ៉ាងវិញទៀតសូម្បីអង្គព្រះមហាក្សត្រដែលជាព្រះបិតារបស់ជាតិឬថាជាមនុស្សសម្រាប់ប្រទេសយូរយូរម្ដងទើបឃើញមានសំពារីអន្តរាគមន៍ពីប្រជាពលរដ្ឋក៏ប៉ុន្តែលោកនាយករដ្ឋមន្ត្រីហ៊ុនសែនធ្លាប់បានបដិសេធម្ដងរួចហើយកាលពីថ្ងៃទី15ខែសីហាថា លោកពិតជាមិនដែលធ្លាប់បានទទួលបណ្ដឹងចំពោះការតវ៉ារបស់ប្រជាពលរដ្ឋក្នុងពេលសុំកិច្ចអន្តរាគមន៍ពីលោកសោះឡើយលោកទម្លាក់ការទទួលខុសត្រូវបញ្ហាទាំងនេះទី1គឺជាកំហុសរបស់មន្ត្រីនៅថ្នាក់មូលដ្ឋាននិងទី2អាចបណ្ដាលមកពីមន្ត្រីដែលនៅក្បែរលោកផ្ទាល់អញ្ចឹងទេខ្ញុំអំពាវនាវឲ្យគ្រប់ទីកន្លែងពាក់ព័ន្ធជាមួយនឹងបញ្ហានឹងខិតខំធ្វើការហើយកុំសួរពេកទោះរហូតទៅដល់ចាំមកថាប្រជាពលរដ្ឋម
nâng sông chủ nghĩa tư vị chia bó rốt nhát nâng hát ban vào đó kìa ông tê. Dân mơ thơ áo viên bà cót vị chia mơ. À đâm ôm chân lâm trời non mốc lơ bánh hà nâng mạnh cho bà cô lê ra cách nhớ bà cô lê ra cách còn đại ai. À dân chạy lý nè. Bà mô giọt à này vô bay để chông để dê chanh. Hào dô mô sông. ปัญหานั้นโดยเฉพาะหมายคดกาลายเขียวเมียนน่ะยังน่ะก็ดอยปัญหานี้ตระบาลลูกแกมเลยยุลเคยท้าโดยสาแต่อำนาจประมุขดมเลือกลูกคนแซนแต่มันเนี่ยในเฮ้ยได้จุ่มรุ่นยาสถานเพียบในกาต่อว่าเจ๊แต่มันต่อจะใส่ปีมือทางไงต้มมือทางไงมันจอบลูกนี้ยายทานนี่คือเชี่ยหายพอจุ่มบ้องแต่รุ่นจราในการบัญชีมันอายอภิบดบานเลื้อนหายลูกเมินมันเคยตัวแต่ซอกทาปฏิกรรมบัญชีอายมีนยุนในการบอกรัฐประสาจริงนี่ปัญหาสังคมนั้น
ដោះស្រាយអស្ចិញជាពវៈវិញជាមួយនឹងអ្នកលើធំធំអ្នកក្រោមអំណាចដោះស្រាយបានអញ្ចឹងវាប្រត់ទៅរកនយោបាយរដ្ឋមន្ត្រីទី 1 ទី 2ដោយសារអំណាចនៅក្នុងផ្នែកនេះអំណាចប្រមូលផ្ដុំទាំងតុលាការទាំងរដ្ឋសភាទាំងរាជរដ្ឋាភិបាលផ្នែកក្រោមផ្នែកហ្នឹងអំណាចប្រមូលផ្ដុំទៅលើមនុស្សម្នាក់អញ្ចឹងទៅមានបញ្ហាធំធំអ្នកទាំងអស់គ្នាហ្នឹង ដោះស្រាយប្រជុំសំណុំរឿងប្រជុំហេតុការណ៍ទៅឲ្យនាយករដ្ឋមន្ត្រីដោយឡែកលោកឧវិរៈប្រធានក្រុមប្រឹក្សាភិបាលនៃមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាក៏មានប្រសាសន៍ដែរថាយន្តការដោះស្រាយបញ្ហារបស់រដ្ឋាភិបាលសព្វថ្ងៃជាពិសេសរបស់លោកហ៊ុនសែនគឺមិនមានប្រសិទ្ធភាពទេព្រោះគោលការណ៍ដោះស្រាយគឺពឹងផ្អែកតែលើលោកនាយករដ្ឋមន្ត្រីតែម្នាក់គត់ហេតុនេះលោកយល់ឃើញថាការសម្រេចលើបុគ្គលដែលពុំមែន
mình ai kể một cái rồi chẳng cứ mình ai đó sai bản dân ca và thời báo cơ quan miền tây nào tôi có thời báo khi mới đó mình ra cái máy trong xịt rồi ai đã sai chẳng cứ nói cái loại bài rồi này hay dân ca sốt phí khi mới tới chỉ là lại môi còn tại trung sco nằm bay tổng tiền kết kiệp rồi bắt đầu sản lập lần thứ bẹp con không rưu nè luôn để vô ra thăm một tay hôn sáng tại thừa sự đây sầm lại lâu cô ca sầm khăn sầm khăn rồi bỏ chết ជាសាធារណៈក្នុងពេលលោកថ្លែងសារនយោបាយក្នុងវេទិកាម្ដងម្ដងជនការដូចនេះត្រូវបានក្រុមនាវិទ្យាចាត់ទុកថាមិនមានប្រសិទ្ធភាពសម្រាប់ការរៀបចំគោលនយោបាយទីមានបទពិសោធន៍រួចហើយការពីដើមឆ្នាំ2014ភ្លាមៗក្រោយពីពលករកម្ពុជាត្រូវបានភីគីថៃចាប់បញ្ជូនត្រឡប់មកវិញលោកហ៊ុនសែនបានសន្យាព្រមដែរថារដ្ឋាភិបាលរបស់លោកនឹងផ្ដល់តម្លៃនៃការធ្វើលិខិតឆ្លងដែនសម្រាប់ពលករម្នាក់ចំនួន4ដុល្លារសហរដ្ឋអាមេរិក ក៏ប៉ុន្តែនិន្នាការនេះមិនអាចទៅរួចឡើយហើយថែមទាំងរោងកៅរិះគន់ថែមទៀតផងទាំងនេះនៅមិនទាន់គិតពីឡានពាក់ស្លាកលេខនៅបនិងខមោដែលលោកនាយករដ្ឋមន្ត្រីតែងព្រមមានចេញញឹកញយនៅឡើយផងបន្ថែមពីលើនេះរឿងហង្សាដីធ្លីវិញនៅតែបន្តផ្ទុះឡើងស្ទើរគ្រប់ទីកន្លែងកាលពីឆ្នាំ2007កន្លងទៅនៅមុនការបោះឆ្នោតទំនងជាលោកនាយករដ្ឋមន្ត្រីមើលឃើញប្រជាប្រិយភាពធ្លាក់ចុះនៃការគ្រប់គ្រងហើយនេះ លោកបានបង្កើតក្រុមនិស្សិតវោះដីបន្ថែមជួនពីលើស្ថាប័នរបស់រដ្ឋដែលមានសារទៀតប៉ុន្តែបើទោះជាក្រុមនេះបានដំណើរការក្តីក៏ចំនួនដីធ្លីនៅតែមិនថមថយឡើយលោកអ៊ូវីរៈប្រធានក្រុមប្រឹក្សាភិបាលរបស់មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាថ្លែងថាការដោះស្រាយបញ្ហាតាមមជ្ឈបាយដូចនេះរបស់លោកហ៊ុនសែននឹងមិនមានប្រសិទ្ធភាពដល់រាបណាគោលការណ៍នេះមិនត្រូវបានឆ្លងកាត់សេចក្តីសម្រេចពីសភាទេលោកបន្តថាដើម្បីឲ្យគោលការណ
ដោយសភាវិញជាងនេះទៀតអំណាចតុលាការត្រូវតែជាអំណាចដែលឯករាជ្យនិងជឿទុកចិត្តបានហើយស្ថាប័នរបស់រដ្ឋត្រូវតែមានសិទ្ធិសម្រេចឈលលើមូលដ្ឋាននយោបាយគឺបញ្ហាអាចបញ្ចប់ទៅបានលោកចាត់ទុកថាមិនដូច្នេះទេបើទោះជាលោកនាយករដ្ឋមន្ត្រីចង់កែតម្រង់ប៉ុន្មានតំណទៀតក៏គ្មានន័យនោះដែរឆ្លើយតបក្នុងរឿងនេះលោកទឹកសុធាមន្ត្រីនាំពាក្យអង្គភាពព័ត៌មាននិងប្រតិកម្មរហ័សនៃទីស្តីការគណៈរដ្ឋមន្ត្រីថ្លៃថា និយាយដោយរួមរដ្ឋាភិបាលមានស្ថាប័ននិងរបៀបធ្វើការយ៉ាងច្បាស់លាស់ហេតុនេះការបកស្រាយណាមួយដែលចោទប្រកាន់ថាសេចក្តីសម្រេចដោយពឹងផ្អែកទាំងស្រុងលើតែលោកហ៊ុនសែននោះគឺជាការឆ្លងបញ្ចាំងសម្រាប់ហេតុផលមួយជ្រុងប៉ុណ្ណោះរបស់ស្ថាប័នឯកអង្គការមិនមែនរដ្ឋាភិបាលទាំងនេះសម្រាប់រដ្ឋាភិបាលគឺតែងតែផ្ដល់បົດប្រសិទ្ធគឺជាទម្ងន់នៅក្នុងការដោះស្រាយបញ្ហាទៅលើការសម្រេចចិត្តរបស់សម្តេចតេជោក៏ប
ដោយសារតែដោះស្រាយដោយផ្ទាល់ហើយបានបញ្ចប់បញ្ហាជាច្រើនដូច្នេះសូមកុំមានបបធរស្អប់មនុស្សមេដឹកនាំបែរជាមានប្រសាសន៍ថារាល់បញ្ហាទាំងអស់ទោះតែមានការសម្រេចពីប្រមុខរដ្ឋាភិបាលខ្ញុំតាមនេះខ្ញុំជាការនិយាយបំពេញទេហើយបាទបើទោះជាបែបណាអង្គការសង្គមស៊ីវិលនៅតែចាត់ទុករបៀបនៃការសម្រេចចិត្តរបស់លោកហ៊ុនសែនថាគឺមិនមានគោលការណ៍ច្បាស់លាស់សោះឡើយ ដោយហេតុថាគោលនយោបាយភាគច្រើនតែងតែជាគោលនយោបាយបែបPolicy Publicឬថាជាគោលនយោបាយដែលសម្រេចក្នុងពេលថ្លែងជាសាធារណៈជាជាងសេចក្តីសម្រេចដែលអនុម័តដោយសភាខ្ញុំមមនីរដ្ឋវិទ្យាអសីសេរីភ្នំពេញ នាទីច្បាប់
លោកនាយកកញ្ញាជាទីមេត្រីនាយកប្រតិបត្តិនៃអង្គការឃ្លាំមើលការបោះឆ្នោតខំហ្វ្រែលលោកគុលបញ្ញាឲ្យដឹងថាសារាចរណែនាំស្ដីពីបែបប៉តការងាររបស់គណៈកម្មការនានានៃរដ្ឋាភិបាលចុះថ្ងៃទី12ខែកញ្ញាឆ្នាំ2014ចេញដោយប្រធានរដ្ឋាភិបាលនោះគឺមានបញ្ហា4ចំណុច ចំណុចទី1គឺវាផ្ទុយទៅនឹងរដ្ឋធម្មនុញ្ញនិងបទបញ្ជាផ្ទៃក្នុងរបស់រដ្ឋសភាចំណុចទី2គឺវាដកសិទ្ធិអំណាចរបស់គណៈកម្មការជំនាញរដ្ឋសភាចំណុចទី3វារំលោភលើសិទ្ធិទទួលព័ត៌មានរបស់ប្រជាពលរដ្ឋហើយចំណុចទី4វិញគឺវាមិនស្របទៅតាមកិច្ចព្រមព្រៀងស្ដីពីដំណោះស្រាយនយោបាយកាលពីថ្ងៃទី22ខែកក្កដាដែលគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិបានព្រមព្រៀងគ្នា ចាសសូមអញ្ជើញស្ដាប់ការបកស្រាយលម្អិតទៅនឹងចំណុចនីមួយៗរបស់លោកគុលបញ្ញាតាមការសាក់សួររបស់លោកជីវតាដូចតទៅថ្មីៗនេះខាងលោករួមទាំងអង្គការសង្គមស៊ីវិលមួយចំនួនទៀតបានចេញសេចក្តីថ្លែងការណ៍មួយជំទាស់ទៅនឹងសារាចរណែនាំរបស់ប្រធានរដ្ឋសភាដែលខាងសង្គមស៊ីវិលអះអាងថាវាមិនសមស្របតាមច្បាប់ ហើយនៅក្នុងការដោះហេតុផលថាមិនសមស្របទៅតាមច្បាប់នោះខាងលោកលើកឡើងចំណុច4ចំណុចទី1នោះលោកបានលើកឡើងថាសារាចរណែនាំរបស់ប្រធានរដ្ឋសភាចុះថ្ងៃទី12ខែកញ្ញាឆ្នាំ2014នឹងផ្ទុយមិនស្របទៅតាមរដ្ឋធម្មនុញ្ញនិងបទបញ្ជាផ្ទៃក្នុងរដ្ឋសភាសូមអញ្ជើញលោកបកស្រាយចំណុចនេះមុនគេបាទសូមអញ្ជើញបាទ ពីព្រោះយើងមើលទៅក្នុងរដ្ឋធម្មនុញ្ញនៅក្នុងបទបញ្ជាមានមាត្រាណាមួយដែលនិយាយអំពីថាប្រធានសភានឹងមានទឹកចេញសារាចរឬបទបញ្ជាជាឯកតៈភូតឯកតៈភូតនឹងមានន័យថាចេញដោយខ្លួនឯងដែលអាចមានយោងទៅលើច្បាប់បទបញ្ជាការសម្រេចអីណាមួយជាពិសេសទាក់ទងនឹងការកំណត់ទឹកអំណាចបែបបទការងារផ្ទៃក្នុងរបស់គណៈកម្មការជំនាញនានារបស់រដ្ឋាភិបាលអានេះយើងក៏ឃើញអញ្ចឹងហើយ ចំពោះន័យដែលថាប្រធានសភាដែលយើងមើលនៅក្នុងរដ្ឋធម្មនុញ្ញប្រធានសភាគេឲ្យថាជំនាញរំរងការអនុវត្តបទបញ្ជាផ្ទៃក្នុងរដ្ឋាភិបាលនេះមិនមែនមានន័យថាគាត់មានសិទ្ធិចេញបទបញ្ជាឯកតៈភូតដើម្បីអនុវត្តបទបញ្ជាផ្ទៃក្នុងរបស់រដ្ឋាភិបាលទេមិនមានន័យថាអញ្ចឹងទេបាទត្រូវរំរងការអនុវត្តនេះគឺគាត់ធ្វើម៉េចឲ្យអ្វីដែលជាបទបញ្ជាផ្ទៃក្នុងរបស់រដ្ឋាភិបាលបានអនុម័តហើយហ្នឹងគឺមិនអាចមានការអនុវត្តទៅ
ដឹកនាំកិច្ចការងារប្រជុំពេញអង្គឬក៏គណៈកម្មការអញ្ចឹងត្រូវនៃរដ្ឋាភិបាលដែលមានគាត់ទៅធ្វើការងារដឹកនាំប្រតិបត្តិការងាររដ្ឋបាលអគ្គលេខាធិការថារបស់រដ្ឋាភិបាលតើលោកឆ្លើយយ៉ាងណាដែរទៅនឹងតំណាងរាស្ត្រឈៀងវុនដែលអះអាងថាប្រធានរដ្ឋសភាមានសិទ្ធិពេញលេញក្នុងការចេញសារាចរបែបនោះបាទគាត់យោងតាមមេត្រា 5 สำคัญมันอาจនិយាយបាននេះតើតែយើងយោងយោងមេត្រាណាទៅក្នុងរដ្ឋធម្មនុញ្ញបំពេញផ្ទៃក្នុងច្បាប់ណាឲ្យច្បាស់គេអាចយល់ថាខ្ញុំមានសិទ្ធិអំណាចធ្វើនេះធ្វើនោះបានទេគណៈយើងនិយាយអញ្ចឹងយើងទម្លុះអំណាចទៅលើបទដែលបានកំណត់ហើយគណៈយើងនិយាយថាខ្ញុំមានអំណាចអ្នកនោះមានអំណាចណាចអីយើងទៅពីណាក៏ចេះនិយាយរបៀបនឹងបានដែរហើយចំណុចទី 2 នៅក្នុងសេចក្តីថ្លែងការណ៍រួមរបស់អង្គការសង្គមស៊ីវិលនិយាយថាសារាចរណែនាំរបស់ប្រធានរដ្ឋសភានេះដកសិទ្ធិគណៈកម្មការជំនាញរបស់រដ្ឋសភាសូមលោកបកស្រាយចំណុចនេះបាទ ទោះថាប្រជាជនទៅណែនាំគណៈកម្មការជំនាញរដ្ឋសភាថាពុំត្រូវអញ្ជើញសង្គមស៊ីវិលឬសាធារណជនមកចូលរួមប្រជុំជាមួយនឹងគណៈកម្មការជំនាញរបស់ខ្លួននឹងឡើយហើយដូចបានពីគាត់ណែនាំរបៀបហ្នឹងមិនអាចទៅជួយអញ្ចឹងបានទេគណៈកម្មការជំនាញគេមាន 8 នាក់គេមានរបៀបបែបបកការងាររបស់គេសម្រាប់ចិត្តគេមានសិទ្ធិអំណាចរបស់គេក្នុងការសម្រេចចិត្ត ហើយគេមានសិទ្ធិក្នុងការអញ្ជើញចូលរួមប្រជុំកុំឲ្យច្រឡំជាមួយនឹងមេត្រា 6 នោះនៅក្នុងបទបញ្ជាផ្ទៃក្នុងមេត្រា 12 ហ្នឹងគេថាគណៈកម្មការជំនាញនីមួយៗអាចអញ្ជើញអ្នកជំនាញមកធ្វើការតាមរយៈប្រធានមកធ្វើការមានន័យថាមិនជាយកអ្នកជំនាញមកចង់មកធ្វើការជាមួយគណៈកម្មការជំនាញនីមួយៗហ្នឹងវាតែកទៅនឹងធនធានរបស់រដ្ឋាភិបាលតែកទៅនឹងលទ្ធភាពរបស់រដ្ឋាភិបាលអញ្ចឹងគេត្រូវឆ្លងកាត់ប្រធាន មកធ្វើការមានថាមកធ្វើកិច្ចការឲ្យគណៈកម្មការមកមិនមកប្រជុំទេមិនដូចហៅមកប្រជុំជាមួយនឹងគណៈកម្មការទេអានេះវាខុសគ្នាអញ្ចឹងទៅយើងស្រាវជ្រាវនឹងទៅដកសិទ្ធិគេមិនឲ្យហៅអង្គការគុំវិលឲ្យមកព័ត៌មកប្រជុំឬក៏មហាជនឲ្យមកប្រជុំវាអត់ត្រូវនៅក្នុងស្រាវជ្រាវណែនាំរបស់ជាតិនឹងអញ្ចឹងក្នុងន័យនេះលោកចង់មានប្រសាសន៍ថាដំណើររះឬក៏គណៈកម្មការនីមួយៗនៅក្នុងរដ្ឋសភានឹង
คืออาอินเจอร์ปูรอดนากบาลได้องค์การนากบาลได้เอามาโชว์รวมขนมกันประชุมในมาสัญจรเปียปวนจมวยปุ๊กเกอจังหวัดนะบ้าปุ๊กเลยสนับสนุนการมวยมวยที่เนี่ยเป็นประชุมเกี่ยงที่ดั้งที่ดั้งท่าตาเป็นประชุมเกี่ยงนั้นเรื่องนี้มันเรื่องผมอ่านเดี๋ยวอาโจประชุมที่ดั้งที่เรื่องสนับสนุนการประชุมเกี่ยงที่เกี่ยงเจอมาองค์การกรมถือว่ามาประชุมหรือก็สาธารณชนมาประชุมที่เจอเวียนเงยรอมาที่ไทยกรรมที่เจอยังไง ทีมได้ความตื่นให้เนี่ยเราเนี่ยมาประชุมที่ได้เนี่ยมาประชุมในตรงเอาชนะการเมืองการเกี่ยวมันเอาใจให้ต่อที่ฟ้องประเทศไหนนะเวลาการเงินนั่นคือท่าประเทศนั่นคือท่ารวมไปถึงเรื่องการเงินจะเอาอย่างนั้นคิดในนั้นโจประชุมมือชนะการเมืองการนั้นตอนเดือนนี้นั่นก็การเงินนั่นเวลาอัตราที่เกี่ยวไอ้ใจเชื่อประเทศมือจะเทวดาการเงินสิ่งเดียวเอาอย่างนั้นโจเลยนะจุดอีกมือชนะการเมืองการเรื่องเนี่ยทำไมเรื่องนั้นมือจะไป ถึงขั้นที่จะมีอำนาจในการเรียกอาจารย์กิจการเงินนักการตึงตึงประเทศไทยก็สมัยหมอเป็นไพ่เจ๊ไปเนี่ยเราจะบูนหน่อยเนี่ยสมัยคุปตะเคลียร์คุปตะนาการการนั่งบ่อยอาจารย์จะเส้นลูกปัญญาอาจารย์ภาษาจีนคณะกรรมการในมวยน้ำมวยเนาะจะแต่หาบ้านมันจำใบฉลองประเทศรัสเซียยังจะแต่หาเนี่ยนามาโจกับบ้านหรือกับปูรอดนาจองจูบกับนางเรียบบอกลุ้นจะแต่โจมาแต่อาจจะเจ็บเพียบเนี่ยใหญ่หนึ่งของรัสเซียได้อาจารย์จังได้ปะ ได้มาเจ็บปัญหาที่ประชุมไม่อุตส่าห์ดำเนินเรื่องไว้ก็เลยจะไปจูบมือไปเชียร์ให้อาจจะได้ก็ปัญหาที่พ่อมาได้เนี่ยดำเนินเรื่องมวยมวยกินเงินใจไหลปัญหาที่ดังท่าตาตัวมันเป็นปัญหาที่ดังง่ายไอ้บุญจังปลาอะไรเนี่ยตุกประชุมรบมาสิอันนั้นก็เจอรัฐบาลเกี่ยรัฐบาลเกี่ยดังโอ้ตุกประชุมนี้มองปัญหาเนี่ยนี่มาโยมองปัญหาเนี่ยนู้นมาโยกรมมือมาโยกินเงินอะไรกันไปเกี่ยงจังที่อดเงินยังมือเต้กับนัดอันนี้ไงการกินเงินเด้ สำคัญหลายวัตถุมานั่นคือตั้งรังเรื่องตั้งสต๊อกอะไรต่อเรื่องเกี่ยวกับสต๊อกเช็คไอโจเอ็กซ์เรย์โจเอ็กซ์อะไรนั่นเรื่องมูลสิ่งเป็นความน่ากลัวอย่างที่เกิดจากหลายมิจฉาชีพที่เรียกว่าแล้วมันเชื่อใจหลายรัฐเพียรในบรรดาประเทศในกิจกรรมไต่เต้ที่ถ้าไปเชื่อเรื่องที่เจ้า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 นั่นในกรงเพียรนั่นแม่งหลายงัดตำรวจอย่างไทยได้เงี้ยนั่นคุยถึงการได้เงี้ยโดยตำรวจในกรงกรมคนเองคุยถึงตำรวจการได้เปรียบโดยเช่นเราจะเร
khơi thật hết ấy bàn và thiên hoa sạch phía chân ra cho bạn đi bạn. Tìm lượt tìm mối mà này miền tránh, cha sẵn kê tìm mối khi đối xa cả nạp bạc trắng, cả nạp bạc sẵn khô chiến lô kê cho sạch phía tới. Có miền ca chắc bà miền tầm nạp nông rồi viên cái kia riêng cho mối những tầm nàng riêng cho sạch kê mối cả nạp bạc trắng nó không chẳng chân màu dân tờ. Đó mà có miền cả nạp bạc trí chứa nó có chắc bà miền mà này. Chân ca tẹp tâu nó chẳng. Vẫn đấy, mình tự chưa thua ai chẳng vào của ba nó không sạch phía nhưng mình toàn khơi cho mình. Cha sẵn kê được bọc không phải cho mình khơi miền tự khơi ấy trong khăn vào phía miền tế. Nên thì buổi tiết tiết dịch khuyên cái nạc ca mặt ca đất ngon đời cái nạc bạc của chiến ấy khuyên nhiên thưa cái tham thiết khẳng để khóc đi phía nặng mùn để nhiên là cái nạc bạc chỉ chuyên trục rộng từ lời cái nạc ca mặt ca để chạy cái tiết mùi mùi đến kia tha và cả nạc nhiên chia cái ca mặt thiết ấy nhiên tới chuột bình đào ấy chả ấy chân tê đó là rất khuyên nhiên chọc đào nhiên ca để hầu ông ta cùng vơ hầu và thải ba để chuột ấy chân tê để tình năng lại khuyên kết chuyên nhiên cái tham thiết là việc nâng nhiên ເຊິ່ງກະຕາມທີ່ລະບົບການເຖິດໃນນັ້ນຈະມີໃນក្នុងໃນລະບົບການເຖິດ hơi nơi không xịt đầy trái ca rùm ní, lúc xa xe tha chùm lệch ní, cứ bàn rìa rèng ca chô rùm, xa kết ca nơi không ca bà chùm đánh đau, cả nạc ca bà ca chùm nghiêng ra xa phía, nâng rõ bằng trái rưu tầm nàng, rõ thạc đi bà. Bà chùm lệch ní, có khi nhầm xông, anh chơi lúc bỏ xa rai, bà lùm ạch phong đại bà. Cái tế sự chứa tập trái ra xa phía kế, mình nên được bà chùm vịt ăn để tới thư xa thư mạng thê. Chúng mà bóng thân nạc ra mặt ra mùi mùi nâng chú mùi nâng rõt hạt ba đỉnh đạo nên nâng có kỳ thuê chứa xa thuê nạc đề. Hay nơi kết thác mình nên được trầm thuê chứa xa thuê nạc thì chạm xa hay thiệt. Mình trầm được chạm xa cho chúng tình ấn. Chúng có nạc ra mặt ra mùi mùi chú mùi nâng rõt hạt ba đỉnh đạo nên mùi rõt hạt ba nâng thì chạm xa hay thiệt. Hay kỳ nghiên nạc xa phó rõ miên, kỳ nghiên sự chia rít mà chô ruông cho chúng nâng nâng nâng. Tuy khá nó kì hơi nhạc, cũng thì vơi lại cho nên cha nó mọi chuối thừa thay trăm ở tiệc này cũng không kể cho một vò cái nạc tâm trạng thì mùi mùi này. Rồi nó kì thật kì tầm ná thò mặt đà,
ហើយបើជារាចរណ៍នឹងរបបប្រធាននឹងជាទៅធ្វើហាមតែមិនអោយអង្គការគុំជួយអ្នកសារព័ត៌មានចូលទៅជាក្រៅថាបេងតោរដ្ឋបាលបុត្របេងតោស្ងាត់ស្ងាត់មិនចេះហើយបេងតោសាធារណៈអញធ្វើមករដ្ឋបាលនឹងគាត់មានការទទួលខុសត្រូវមានការប្រុងប្រយ័ត្នហើយធ្វើមិនយ៉ាងនេះនឹងថាការបេងតោរដ្ឋបាលឆ្លើយបានត្រឹមត្រូវអ្នករដ្ឋាភិបាលវិញទៅអ្នកជួយមិនត្រឹមត្រូវឯទីហោះជាងការទៅសង្កេតនឹងជួយឲ្យចូលរួមក្នុងការ ตามความเมืองอัมพีการเงินเรียนก็เพียงนั้นเราก็ทำมาให้ความเย็นอ่อนนั่นก็จะจูนจะเอาอย่างจัดฉลาดเอาเสียดังให้บุคคลมันเอาเกียรติโจ้สังเกตการคือไม่มาวิ่งคอยเจงที่ประตูประชุมนั่นจะมาเทิดไปกองกลางยิ่งไปยืนมันนั่นไม่สามารถที่จะดังอัมพีจะมาในการได้ดาวเงินเรื่องนี้เหมือนจะเรื่องไอ้กระชุนนะให้ใบการเสียรายจอดังให้เรื่องเรื่องโจรเกียรติการในอัตราเงินผมบุญให้ที่ดังไปนั่นเป็นการเงินมวยก็จะจูนจะเกิดการเงินทางศาสนาประทอ ตัวนั้นก่อนเจริญทางองค์การเมรัฐบาลมาจุดนู้นให้องค์การประจิตเนี่ยเขาโจรมาให้ตัวบาลเรียงโดยอาจจะลิขิตการทานหนึ่งตามเหยียดการประกาศราชการในเจ้าอยู่เพื่อปัดบอร์เมียนมาจุดนู้นในปัญหาเรื่องการสังเกตการเป็นดาวเรียงรัฐเพียรโดยรัฐบาลอังกฤษเรื่องอุตสาหกรรมมวยแดนยิมเนี่ยความมาจุดนู้นที่จ้างไปโจรตามตาการเป็นดาวในแบบไม่ใช่ไม่คำเตยซึ่งที่วิจิตรตรงนั้นเนี่ยในหยิบที่การเที่ยวข้อใจซึ่งเป็นอย่างบอร์รัฐบาลในรัฐเพียรที่บ้านเป็นหนึ่ง จำนวนที่บุญสิ่งใดคลายการรวมระบบองค์การสังคมสิวลก็บานต่อว่าได้ท่าคลำซาในกระทรวงสาธารณสุขนายนวมระบบประธานรัฐสภานี้ก็มันสอบเติมหนึ่งกิจกรมเปลี่ยนในปีดำเนินสายนโยบายระเบียงคณะปะนโยบายแต่ปีส่งผลยลและจำนวนที่บรรทัดที่บ้าปีคณะปะนั้นบางครอบครัวเฮียท่า นั่งกับต่อในตำแหน่งการที่ปีดำไปติดเจ๊กเนี่ยเธอวิสาสนกรรมการลำอ้อบำเพ็ญเตยขนมให้มันต้อนใจลำอ้อบำเพ็ญเตยขนมพ้องแต่เป็นเจงกระจอจังมีในทำให้กระจอนั้นไปเตยเรียงการเงี้ยในตำแหน่งการเป็นเชิดตะไคร้ในกรงรัฐเพียบัวท่านในกรงเป็นปอมเพียงข้างในใจลำอ้อบำเพ็ญเตยขนมดำไปเป็นเมียในกิจการเงี้ยเพียบมวยบานทำใจเชิดเสกการเลือดตัวหนึ่งตีบวกระบอกคณะปะประชังในกรงรัฐเพียหนึ่งให้ท่านในใจลำอ้อบำเพ็ญเตยขนม ถ้าการออกแบบเกียรติสิทธิ์น้องบ้านตรมเตยเป็นเนื้อที่ไม่เอาสัญญาการบอกคณะกรรมการมวยมวยนั่งอ่านบ้านตรมเตยไอ้ตัวหนึ่งตีคณะปะประชังในน้องคณะกรรมการนั่งทำไมบ้านประกันล้างดับใบเพื่อกิจการเงียบตรุษนึกตะลุรัฐบาลอันนั้นคือเชื่อไว้ใจกิจการสัญญาในน้องเป็นตรมเพียงในปีหนึ่งร้อยยุบใบใครจริงที่กิจการนั้น ไอเรื่องนี้มันตอนมันเพื่อใจลมอบอมเจ็บติดน้องแต่เป็นกระจายจอมมวยตื่นแล้วมันทรัพย์นั่งกับโปร่งเปลี่ยนหนึ่งตัวเองคือเอาเงินการแฉะเจาะในตัวหนึ่งตีคณะกรรมการจุดนี้มวยมวยนั้นจิตเสกคณะกรรมการจุดนี้ได้ครบครองได้คณะปะประชังจึงอัตราจอนเวียนมันชอบนั่งกับโปร่งเปลี่ยนหนึ่งสมองคนจานลูกคนปัญญาบ้านคนจาน លោកនាងកញ្ញាទៅបានស្ដាប់បទពិភាក្សារបស់លោកជីវតានៃវិទ្យុអសីសេរីនិងលោកគុលបញ្ញាប្រធានអង្គការខមហ្វ្រេសដីពីភាពមិនត្របច្បាប់នៃសារាចរណែនាំរបស់ប្រធានរដ្ឋាភិបាលចុះថ្ងៃទី12ខែកញ្ញាឆ្នាំ2016នេះ ជាបន្តទៅទៀតនេះនាងខ្ញុំម៉ៃសុធានីសូមជូនព័ត៌មានបញ្ចប់ ចាប់រដ្ឋខ្មែរអាមេរិកាំងនិងឡាវអាមេរិកាំងប្រមាណជាង100នាក់បានប្រមូលផ្តុំគ្នាតវ៉ានៅមុខសេតវិមាននៅក្នុងរដ្ឋធានីវ៉ាស៊ីនតោនកាលពីថ្ងៃច័ន្ទម្សិលមិញដើម្បីទទួលសុំរដ្ឋាភិបាលអាមេរិកជួយអន្តរាគមន៍បញ្ឈប់ការធ្វើអាណានិគមរបស់រដ្ឋាភិបាលវៀតណាមបច្ចុប្បន្នមកលើប្រទេសកម្ពុជានិងឡាវ ការតវ៉ានេះក៏នៅបន្តពីមានសន្និបាតពីថ្ងៃរបស់ប្រដ្ឋខ្មែរនិងឡាវជជែកពិភាក្សាគ្នាពីការបារម្ភបាត់បង់ទឹកដីរបស់ខ្លួនដូចជានៅប្រទេសអ៊ុយក្រែនចំណែកឯក្រុមអ្នកធ្វើបាតកម្មខ្មែរកម្ពុជាក្រោមនៅរាជធានីភ្នំពេញវិញក៏បាននាំគ្នាបន្តការតវ៉ាផងដែរកាលពីម្សិលមិញដែលបានដុតទង់ជាតិដុតមួកដួននិងដុតលុយវៀតណាមនៅមុខស្ថានទូតវៀតណាមដើម្បីសម្ដែងកំហឹងចំពោះការថ្លែងរបស់មន្ត្រីអ្នកនាំពាក្យស្ថានទូតនោះដ
ដែលបានលើកឡើងនេះបានឈានដល់ថ្ងៃទី3ហើយក៏ប៉ុន្តែគ្មានមន្ត្រីស្ថានទូតវៀតណាមចេញមកទទួលឬក៏ជួបជាមួយនឹងក្រុមបាតកោនោះឡើយ ចាប់ពីខេត្តបាត់ដំបងឥឡូវវិញប្រជាពលរដ្ឋនៅឃុំផ្លូវមាសស្រុករតនមណ្ឌលអាងថា ក្រុមហ៊ុនចិនឈ្មោះគួកដុងសាងសង់អាងស្តុកទឹកនិងទំនប់វារីអគ្គិសនីនៅសេកសក់ខ្វះកកាយចំរ៉ែមាសហើយលួចដឹកជញ្ជូនកំទេចថ្មរ៉ែមាសចេញទៅពេលជប់ស្ងាត់
ប៉ុន្តែអភិបាលស្រុករតនមណ្ឌលឆ្លើយតបអំពីថាកំទេចថ្មដែលក្រុមហ៊ុនចិនដឹកជញ្ជូនចេញទៅខេត្តពោធិ៍សាត់នោះគឺប្រមាណជារ៉ែមាសដូចជាការអះអាងរបស់ប្រជាពលរដ្ឋនោះឡើយ លោកនាងជាទីមេត្រីកម្មវិធីផ្សាយរយៈពេលមួយម៉ោងនៃវិទ្យុអសីស្រីជាភាសាខ្មែរសម្រាប់ពេលនេះចាប់តែប៉ុណ្ណេះយើងខ្ញុំសូមជូនពរដល់លោកនាងព្រមទាំងក្រុមគ្រួសារទាំងអស់សូមជួបប្រកបតែនឹងសេចក្តីសុខចម្រើនកំបីគ្លៀងគ្លាតឡើយចា៎នាងខ្ញុំម៉ៃសុធិនីព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអសីស្រីសូមអរគុណនិងសូម